ចឹងពាក្យថាសពបានន័យថាអ្នកដែលបាត់បង់ការទំនាក់ទំនងរវាងបុណ្យនិងបាបបានន័យថាធ្វើអត់កើតធ្វើបុណ្យក៏មិនកើតធ្វើបាបក៏មិនកើតគេហៅថាសពយល់ទេញោមញោមញោមយល់ទេបុណ្យនិងបាបអត់មានទំនាក់ទំនងគ្នាទេអត់មានទំនាក់ទំនងគ្នាទេធ្វើបុណ្យក៏មិនកើតធ្វើបាបក៏មិនកើតចុះបើបុណ្យក៏ធ្វើមិនកើតបាបក៏ធ្វើមិនកើតរឿងអីដែលយើងនៅទំនាក់ទំនងជាមួយគ្នាបានស្មើនឹងយើងដាច់ទំនាក់ទំនងគ្នាហើយឲ្យតែពាក្យថាសពណាញោមណាឬខ្មោចបើអញ្ចឹងបានអាត្មាចង់បញ្ជាក់ប្រាប់ញោមថាបើពាក្យថាសពនេះដាច់ទំនាក់ទំនងរវាងបុណ្យហើយនិងបាបបាត់ទៅហើយតើយើងមានឱកាសឯណាដើម្បីធ្វើបុណ្យមានឱកាសឯណាដើម្បីធ្វើបាបមានឱកាសឯណាដើម្បីបានជួបគ្នាប្រស្រ័យតាក់ទងគ្នាទៅវិញទៅមកអត់មានទេមិនអញ្ចឹងអីញោមអត់ឱកាសទេណាអត់ឱកាសទេបើអត់ឱកាសដូច្នេះគិតយ៉ាងម៉េចញោមគួរតែចាំងប់ចាំធ្វើឬក៏ធ្វើមុនងប់គិតតែប៉ុណ្្នឹងទេបើអត់ឱកាសអញ្ចឹងញោមមិនគិតយ៉ាងម៉េចទេញោមវិភាគមើលនិយាយងាប់អញ្ចឹងសុំទោសណាអានឹងងាប់នឹងសពដែរនោះណាបាទបាទគួរតែធ្វើមុនឬក៏ចាំងាប់ចាំធ្វើនៅស្រុកខ្មែរយើងពីមុនគេនិយាយពីរបែបអញ្ចេះកូនកូនគេគេថាម៉ែនៅរស់កំភៃចាំកូនរស់ស៊ីមានចាំធ្វើបនឲ្យមួយទៀតគេថាអូយម៉ែឯងកំភៃចាំម៉ែឯងស្លាប់ចាំខ្ញុំធ្វើចេះដីឲ្យស្អាតជួលមេណាថ្លៃមុនលោកកាកដាទៅទេទៀតកំភៃឲ្យតែម៉ែឯងស្លាប់កំភៃត្រេកអត់ទេបើស្លាប់វិញគេធ្វើល្អធ្វើម្លឹងត្រេកអត់ទេសុបាយចិត្តទេអត់សុបាយទេអត់មានឡើងមកសើចទេឯងសើចសុបាយហើយចាំដេកងាប់ក្នុងឈូសវិញអត់ទេมันមាននរណាម្នាក់ត្រេកអរនៅពេលដែលស្លាប់ហើយបានធ្វើទេកូនទាំងឡាយដូចគ្នានៅរស់ជេរស្ដីប្រមាថតមាត់ស្រាប់ដល់ស្លាប់នាំគ្នាមកសុំខមាទោសឃើញអាចារ្យយូគីគេនាំឲ្យធ្វើហ៎ទោសឲ្យណាដែលកូនធ្វើអាក្រក់លើខ្មោចអ្នកម្ដាយពិតអាក្រក់លើខ្មោចឪពុកប៉ិតខ្មោចនិយាយកើតទេញោមឯងនៅម៉ែនៅរស់ឪនៅរស់ធ្វើបាបចង់ងាប់ស្រាប់ដល់ម៉ែស្លាប់ជាខ្មោចមកសុំកម្មាទោសហើយនិយាយរួចគ្នាទេបើអត់មានបាននិយាយតគ្នាផងទេញោមមែនទេញោមនេះយើងពុតបោសັດហ្នឹងក៏មានមួយចំនួនដែរណាចូលវត្តមិនសូវស្រួលទេប៉ុន្តែដល់ពេលហើយចាប់ដើមតោហើយណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃប៉ិននិយាយដើមលោកចង់ងាប់មិនមកសុំទោសហើយណាដែលខ្ញុំធ្វើព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះពុទ្ធលោកមាននៅឯណាបរិនិព្វានព្រះធម៌មានមាត់ណាបើកុនលោកសង្ឃនេះអញ្ចឹងមែនថាកំអាងឧត្តមង្គេណាញោមបាទកំអាងខ្ញុំខុសហើយសុំទោសណាមុននឹងខុសតើគិតសិនតើមុននឹងខុសធ្វើពិចារណាសិនមែនទេញាតិញោមដូច្នេះ
បើយើងធ្វើមុនស្លាប់បានន័យថាឥឡូវនេះយើងចាប់ផ្ដើមធ្វើហើយសិលក៏យើងត្រូវតែធ្វើទៀនក៏យើងត្រូវតែធ្វើភាវនាក៏យើងត្រូវតែធ្វើមែនទេញោមថ្មលើករឿងមួយឲ្យស្ដាប់អារឿងថាខុសហើយខុសហើយខុសហើយបើសិនជាមិនតាន់ដល់អាកន្លែងខុសហ្នឹងមិនតាន់នឹកឃើញទេដូចចាស់ថាឃើញក្តាមឈូសហ្នឹងបានស្រក់ទឹកភ្នែកនឹងមិនតាន់ឃើញក្តាមឈូសមិនតាន់ស្រក់ឯងនៅក្នុងបេដកលេខ56ត្រង់ទំព័រ25នឹងព្រះអង្គសម្ដែងប្រពលើម្ដាយព្រះសិរីបុត្រញោមដែលលើព្រានាមព្រះសិរីបុត្រទេព្រះសិរីបុត្រគឺជាព្រះធម្មសេនាបតីសិរីបុត្របើហើយជាអក្សរសាវកស្ដាំធម្មសេនាបតីទេអត់ដឹងរឿងដឹងទៅដឹងហើយញោមដុំនេះព្រះធម្មសេនាបតីនោះបងលោកត្រាស់ថាអញ្ចឹងណាព្រះសារីបុត្រជាធម្មសេនាបតីឯព្រះអង្គជាធម្មរាជាអញ្ចឹងធម្មសេនាបតីអ្នកនាំធរនិងអ្នកនាំធរយកទៅផ្សព្វផ្សាយបន្ទាប់ពីព្រះអង្គយល់ទេញោមចេះរឿងនេះរឿងម្ដាយលោកយ៉ាងម៉េចកាលនោះព្រះអង្គគង់នៅវត្តវេលវាន់នៅក្រុងរាជក្រឹសព្រះអង្គទ្រង់ប្រពលលើម្ដាយនឹងត្រង់តែថាព្រះសិរីបុត្រព្រះមោគលានព្រះអនុរុទ្ធហើយនិងព្រះមហាកបិនព្រះមហាកបិនថែ4ព្រះអង្គនេះសុំព្រះអង្គទៅសំណាក់នៅទីសំងំនៅក្នុងព្រៃមិនឆ្ងាយប្រមាណពីវត្តមេលវាន់ចូលទៅគង់ក្នុងទីស្ងាត់ណាញោមណាណ៎និយាយអំពីកាលពី5ជាតិមុនមិនមែននិយាយនៅក្នុងពេលដែលលោកគង់នៅក្នុងព្រៃស្ងាត់ហ្នឹងទេ5ជាតិមុនរាប់ថយក្រោយបន្ទាប់អំពីលោកគង់នៅក្នុងព្រៃស្ងាត់យល់ទេញោមញោមអើយយល់ដែររាប់ពីក្នុងព្រៃទីស្ងាត់រាប់ថយក្រោយកាលពីប្រហែលម៉ែណាប្រហែលឆ្នាំទៀតទៅប្រទេសមិញមិនទៅជាឆ្នាំវិញ5ជាតិមុនអត់តន់ចប់ហ្នឹងភ្លេចបដើបដើអូអេវាំងវាំងគ្នានឹងមកកាលពី5ជាតិមុនអញ្ចឹងរាប់ពីក្នុងព្រៃហ្នឹងទៅក្រោយ5ជាតិមុនមិនមែនរាប់ពីយើងឥឡូវហ្នឹងទេកាលនោះនៅនឹងក្រុងពារាណសីនឹងស្ដាប់រឿងនឹងចឹងបានដឹងបានយល់ក្រុងពារាណសីមានកដុំ2ម្នាក់ញោមមានសម្បត្តិស្ដុកស្ដំអាសម្បត្តិស្ដុកស្ដំហ្នឹងយើងដឹងតែច្រើនហើយហើយពាក្យថាកដុំ2ញោមក៏ប្រហែលជាអាចដឹងហើយណាញោមណាអ្នកកដុំ2អ្នកមានដោយសារអីនឹងអ្នកមានដល់ស្រុកស្រែនឹងកដុំ2នឹងធ្លាប់ស្ដាប់ធោះហើយបានយល់ណាស់ញោមណាស់ដឹងហើយនឹងគេហៅលោកកដុំ2ដល់ទៅពេលគាត់មានទ្រព្យសម្បត្តិស្ដុកស្ដំក្នុងនាមជាកដុំ2គេប្រសិទ្ធនាមថាកលែងកដុំ2នឹងដូចជាអណ្ដូង
ដែលចេញទឹកហើយអ្នកណាដែលស្រេកទឹកត្រូវទៅដោះដងទឹកទៅក្រេបយកទឹកអំពីអណ្ដូងរបស់គាត់អញ្ចឹងទ្រព្យសម្បត្តិគាត់ដូចជាទឹកដែលចេញអំពីអណ្ដូងចាស់អញ្ចឹងណាអត់ណាឃ្លានណាក្រណាវេទនាណាលំបាកត្រូវទៅសុំបុលមិនសុំបំណុលទេណាទៅសុំគាត់ព្រោះគាត់ដូចជាទ្រព្យសម្បត្តិគាត់ដូចជាទឹកអណ្ដូងដែលចេញអញ្ចឹងឲ្យមិនដែលបដិសេធទេទោះបីជាតិចក៏ត្រូវតែឲ្យដែរដល់ចឹងទៅវាយូរយូរទៅវាធ្លាប់វាមិនឲ្យធ្លាប់ឲ្យអាអ្នកសុំវាធ្លាប់សុំអាចិតាសុំយាយសុំដល់ឪពុកក៏នៅតែសុំដល់នៅកូនក៏នៅសុំវាធ្លាប់អញ្ចឹងចេះតែទៅផ្ទះកដុំពីរហ្នឹងជាប្រចាំញោមទៅជាប្រចាំកដុំពីរហ្នឹងតែងតែប្រាប់អ្នកផ្ទះថាអ្នកទាំងឡាយទ្រព្យសម្បត្តិយើងរកបានទេណាទ្រព្យសម្បត្តិយើងរកបានទេទោះបីលំបាកលំបិនក៏ទ្រព្យសម្បត្តិយើងរកបានដែរប៉ុន្តែអំពើល្អមិនងាយរកទេការសាងបុណ្យមិនងាយបានសាងទេឃើញទេញោមញ៉ែនយល់មើលឃើញគាត់និយាយដែរស្ដាប់ដែរស្ដាប់ឮដែរទ្រព្យសម្បត្តិស្រួលរកទេទោះបីលំបាកលំបិនក៏នៅតែបានដែរឥឡូវដូចញោមអ្នកនៅកាណាដាទោះបីលំបាកលំមិនក៏នៅតែបានដែរមែនទេញោមមែនទេហ្នឹងហើយដល់ទៅចាស់ឈប់ធ្វើការទៀតដល់ខែមកដល់ខែមកទោះបីវាមិនក៏នៅតែវាមកដែរហ្នឹងប៉ុន្តែសួរតែអំពើល្អវានៅតែមកអញ្ចឹងរហូតដូចលុយដែលដល់ខែមកអញ្ចឹងដែរអត់ទេធ្វើការលំបាកលំបិនដែលបានលុយឲ្យលំបាកនេះបងវារត់មកពេលដែលយើងបានលុយដោយលំបានហ្នឹងតែអត់ទេអញ្ចឹងកដុំពីរហ្នឹងក៏ផ្ដាំអ្នកផ្ទះទាំងអស់ថាទ្រព្យសម្បត្តិណាស្រួលរកទេតែក៏វាលំបាករកដែរតែបើបងវិញពិបាករកជាងទ្រព្យសម្បត្តិដែលយើងរកថ្ងៃហ្នឹងផងអញ្ចឹងបានន័យថាពិបាករកណាបងណាញោមណាមិនមែនចេះតែស្រួលទេណាលឺហេញោមតិចថាបងស្រួលចុះតិចតែមិនទាន់ធ្វើបងចាំមើលថ្ងៃណាទំនេះទិញបងដាក់បាវហ្មងមែនទេណាមែនស្រួលចឹងណាញោមសិលមិនតន់សុំទេចាំមើលដល់ពេលសុំដាក់បាវមកទិញពីលោកយកទៅដាក់ផ្ទះមកមែនទេមែនស្រួលចឹងទេប៉ុនណាមានលុយពេលខ្លះរកប៉ុនអត់បានមានលុយទេញោមមានលុយរកប៉ុនមិនបានមានប៉ុនស័ករកប៉ុនមិនបានហេតុអីបាទអាត្មាថាចឹងមានទ្រព្យតែចិត្តមិនមែនប៉ុនរកប៉ុនមិនបានត្រាប់មានតែរកប៉ុនបានអ្នកខ្លះធ្វើប៉ុនតែអត់ចេះធ្វើមានលុយច្រើនអាងតែអញលុយច្រើនដឹងតែបានប៉ុនច្រើនហ่ะប្រាំងហ่ะអូបរិជាបរិជាបរិជាតែចិត្តខ្លួនឯងអត់ស្រឡះជាមួយប៉ុនទេខ្លះបរិជាដើម្បីឲ្យគេសរសើរលោកយាយឧបាសិកាសៀវមីចូលកសាង1000កាណាដាអូអញបានប៉ុនច្រើនគេប្រកាសមីក្រូហើយអញប៉ុនច្រើននៅជួអញ្ចឹងទៅរកប៉ុនហ្មងណាញោមណាណាញោមដំនេះណាបើយើងនៅជួនោះបើគេអត់ប្រកាសមុខកញ្ញូលើមុខដូចគេចងបាញ់អញ្ចឹងគេអត់ប្រកាសណាតែដល់គេប្រកាសអូអញបែបល្អណាស់អញហើយអញល្អណាស់អើចឹងបានញោមគាត់ចូលបច្ច័យជាមួយអាត្មាគាត់ឆ្ងល់ថាចេះដឹកគុណឯងចាំបាច់
បោះ Facebook ធ្វើអីថាញោមអាត្មាមិនមែនទៅចង់ប្រមាណទេប៉ិនអាណាស់ដែលមិនឃើញបោះចេះអាសួរណាបាទចំពោះអាស្មារបស់មិនទៅចង់អីប្រមាណមែនញាតិញោមវិភាគមកចង់ប្រមាណណាស់ទៅដែលថតបោះហ្នឹងហ៎ប៉ិនអាសួរអេចូលលេខកូនថ្ងៃមុនដល់នោះអត់មានឃើញបោះអាលីឃើញតែគេខំតរោរូបនឹងមកវិញមកអញរូបយាយនឹងនៅឯណារូបយាយនឹងនៅឯណាបច្ច័យយាយនឹងប្រមាណចេះអស់ឈ្មោះសិនប្រហោះទៅណាញោមហើយមិនតែតាម Facebook ទេតាំងជំនាន់ស្ដាប់វិទ្យុនៅស្រុកខ្មែរនោះឧទាហរណ៍យាយកនៅព្រៃកបាសឧទាហរណ៍ណានៅជិតវត្តបណ្ណើយវត្តឯកុននោះឧទាហរណ៍ចុះបច្ច័យត្រត្រង់ចាហានប្រសង5000រៀលអង្គ3កំប៉ុងអណូង2អាលឹក5តេមកសួរដៃគុណស្ដាប់នោះស្ដាប់មិនដែលឮដៃគុណប្រកាសសោះកណាយកទៅដែរនៅចិត្តវត្តបណ្ដោយយកអត់ដល់ឮសោះតែហ្មងតោះឈ្មោះគាត់ញោមចូលអីខ្លះកានឹងញោមសរសេរម្ដងទៀតសរសេរម្ដងទៀតយាយកអញ្ចឹងមកចិត្តវត្តបណ្ដោយលុយ5000រៀលអង្គ3កំប៉ុងអីចឹងមកអណូងអាលឹកអីចឹងមកណាញោមហើយប្រកាសដល់ប្រកាសទេល្ងាចទេអត់ឮទេគុណអត់ឮអាយើងប្រកាសគាត់អត់ស្ដាប់អាដល់តែពេលគាត់ស្ដាប់អាយើងអត់ប្រកាសអញ្ចឹងឥឡូវញោមបើកវត្ថុនោះក្បែរហ្នឹងមកអាត្មាឲ្យលោកចូលទៅក្នុងសិទ្ធិយកប្រកាសយកទៅមកបានអើយឮហើយឮហើយទេគុណឮហើយហើយបើម៉ាក់ហ្នឹងឲ្យប៉ុនដល់អីទៅញោមបើម្លឹងញាតិញោមអើយញាតិញោមអញម៉ោង10:25ហើយមិនទាន់ចប់រឿងផងឥឡូវយើងវិភាគមកបើម្លឹងទៅប៉ុនដល់ម៉េចអញ្ចឹងអាពាក្យថាប៉ុនមានលុយច្រើនមិនមែនប្រកាសថាបានប៉ុនទេណាញោមចិត្តជាប៉ុនផងលឺហ៎ញោមប៉ុនកើតនៅជាមួយនឹងចិត្តព្រោះជារបស់ល្អិតអាចយកទៅបានធ្វើទោះរាប់ដងមានប្រមាណអាចយកទៅបានមិនបាត់ទេចំណែករបស់ក្រោតក្រៀតនោះយើងនឹងឃ្លាតទាំងអស់គ្នាចូលនៅលើផែនដីផែនផសុធានោះយើងរស់គ្នាយកទៅម្បានណាប៉ុនហ្នឹងអត់វាកើតជាមួយចិត្តមិនប៉ុនអត់វាកើតជាមួយលុយទេយល់ទេញោមប៉ុនកើតជាមួយចិត្តមិនប៉ុនកើតជាមួយលោកយាយសៀវមី1000ដុល្លារកាណាដាចូលកសាំងអញបានប៉ុនចិត្តមិនទេហើយប៉ុនក៏មិនមែនបាបក៏មិនមែនកើតដោយសារតែគេនិន្ទាយើងអ្នកធ្វើល្អដែរអញ្ចឹងញោមសប្បាយចិត្តធ្វើជ្រះថ្លាបណ្ណារីករាយបណ្ណាញោមធ្វើបណ្ដឹងទៅប៉ុនរបស់ញោមហើយណាញោមណាលើអីញោមហើយមិនបាច់អៀនទេយាយនោះចូល50អញមាន20រៀលមិនបាច់ទេប្រហែលក៏បានទេកុំទៅអៀននោះក៏លុយយើងសោះប៉ុនយើងសោះមានណាគេថាអីញោមមែនទេញោមអាត្មាក៏អញ្ចឹងញោមប្រគេនក៏មិនដែរនិយាយឯងមិនប្រគេន5រៀលចឹងអត់ដែលល្អគេប្រគេនញឹមឲ្យប៉ុនតិចទៅហើយនោះញោមនោះប្រគេនញឹមឲ្យប៉ុនតិចទៅហើយមិនដែលល្អចឹងប៉ុនហ្នឹងវាកើតពីចិត្តរបស់ញោមទេណាញោមណាឥឡូវនិយាយរឿងនេះវិញព្រោះជិតដល់ម៉ោងដល់ទៅពេលគាត់ផ្ដាំចឹងទ្របរបានណាទោះបីលំបាកលំបិនក៏របានដែរតែប៉ុននេះមិនងាយរទេអញ្ចឹងអ្នកទាំងឡាយសាងប៉ុនផងប្រាប់អ្នកផ្ទះគាត់ណាញោមណារួមទាំងភរិយារបស់គាត់ផងឃើញទេញោមក្រោយមកមានកូនប្រុសមួយញោមបានកូនប្រុសមួយកូនប្រុសហ្នឹងនិយាយពីថាដូចឪពុកនោះដូចមិនមុខដូចទេណា
គឺចិត្តចង់សាងបុណ្យដូចឪពុកអញ្ចឹងដូចគ្នាអញ្ចឹងឃើញប្រសង់បដិបត្តិឃើញបុណ្យសុបាយចិត្តឃើញការលះបង់ធ្វើទានត្រេកអរសុបាយចិត្តឃើញទេញោមថ្ងៃមួយខ្លួនគាត់បាននៅក្រុមទីណាត្រូវទៅជួញចំនួនស្រុកឆ្ងាយមួយខែពីរខែបីខែបានត្រឡប់មកវិញអញ្ចឹងមុននឹងទៅគាត់ផ្ដាំផ្ដាំនៅណាញោមផ្ដាំប្រពន្ធប្រាំប្រពន្ធឯងហ่าបេសកកម្មលើកនេះមិនដឹងថ្ងៃណាមកវិញទេបើសិនជាខ្ញុំនៅណែអ្នកមកសុំទានរាល់ថ្ងៃហ្នឹងចែកឲ្យគាត់តាមដូចអ្វីដែលខ្ញុំធ្វើផងហើយបើអ្នកបុះអ្នកអីមកបិណ្ឌបាតហ្នឹងដាក់បាតដាក់អីផងប្រពន្ធក៏ចេះតែឆ្លើយទៅចាបងអីទេបងបងទៅចោឲ្យវាសុខទៅបានសវត្ថភាពលក់ដូរជួញចំណេញត្រឡប់មកផ្ទះវិញការងារទាំងឡាយបងមិនបាច់ខ្វល់ទេអូនចេះចាត់ចែងហើយបងហើយអូនជាមេផ្ទះហើយតើឃើញណាពីប្រាប់ប្តីអញ្ចឹងប្តីក៏ញឹមនិយាយរៀងញាប់តិចទៅព្រោះម៉ោង 10:28 ហើយប្តីគឺចេះតែញឹមប្រពន្ធក៏និយាយអញ្ចឹងទៅក៏ប្តីនឹងចេញដំណើរទៅទៅណាញោមណាញោមទៅណាប្តីទៅណាតែលប្តីទៅប្រពន្ធនៅជាមួយកូនកូនប្រាប់ម៉េចដឹងទេម៉ែណៅអ្នកមកសុំគេមកសុំហើយណាម៉ែរៀបចំចាត់ចែងទៀនអញដឹងហើយមិនបាច់ប្រាប់អញទេចេញពីនឹងទៅទៅដល់អាកន្លែងអ្នកមកសុំទៀនម៉េចអស់លោកលេរ៉ូស៊ីអីរាល់ថ្ងៃហ្នឹងហ៎ហ៎លេរ៉ូស៊ីអីតាំងពីខ្មោចឪខ្មោចកូនខ្មោចតាមកសុំទាំងពូជទៅមកអីយ៉ាងម៉េចនេះមុខអ្នកឯងរាល់គ្នានេះសុំនឹងស៊ីអាច់បានសុំហ៎លីមកហ្នឹងលីមកអាចហ្នឹងមែនទេតែថ្មនិយាយអាចនឹងមកបើលីមកសំស៊ីលីមកនេះហើយមុខអ្នកឯងនេះមិនសំហ្នឹងមកសំយើងទេជេរប្រមាថញាតិអ៊ំជេរប្រមាថច្រើនណាអ្នកមកសំទាំងអស់ហ្នឹងណាជេរប្រមាថអាខ្លះមុខនេះអាក្រក់មុខនោះអាក្រក់ deal និយាយទៅពីអសរោះមិនគេហៅថា deal ញោមញោមអីយល់ពាក្យ deal ទេដៀលចរិតដៀលមុខដៀលពូជដៀលទាំងអស់ណាយូរយូរទៅគាត់ទៅមករយៈហ្នឹងនោះប្រាប់តគ្នាទៅកុំទៅមិនស្រួលទេយាយប៉ែនេះមិនមែនដូចប្តីគាត់ទេมันបានឲ្យជេរឯងទៀតនោះក៏ផ្ដាំគ្នាទៅឈប់ទៅទៅនោះក៏ថាឈប់ទៅនោះក៏ថាឈប់ទៅយូរទៅក៏លែងមានអ្នកមកសុំគាត់សប្បាយចិត្តសល់ហើយត្រប់ឯងសល់ហើយឃើញណាដល់ឥឡូវលោកមកបិណ្ឌម្ដងចេញទៅទៀតអូបែបគិតតែស្រួលហ្នឹងអត់រស់ស៊ីអីទេបានតែឆ្នាំងនឹងមួយដើរតែសុំគេតាមផ្ទះស្ដីឲ្យលោកនេះលោកឯងដៃក៏ស្រួលដៃក៏ស្អាតជើងក៏ស្អាតមុខមាត់ក៏សមមិនសមណាដើរសុំបាយតាមផ្ទះគេទេសុំទៅមានប្រពន្ធសុំទៅរស់ស៊ីអីស្រួលបុលនោះមិនបើចេះរស់ទៅសុំគេអញ្ចឹងលោកឯងមិនសមជាអ្នកត្រោតត្រងសិលលោកឯងមិនសមជាអ្នកឆាន់បាយរបស់ប្រសក់ទេស្ដីឲ្យលោកទៀតហើយបាបឲ្យបនចុះលោកអាក្រក់គេមិនឲ្យបោះខ្ញុំទោះស្អាតដែរតាតែឲ្យលោកកាកដាដែរមិនគេឲ្យបោះឥឡូវសួរនិគុនគ្រប់អង្គមកកាយវិការមិនសូវស្រួលឈួតអលេអលែកងេងកងងព្រះមានឲ្យបោះហើយណាតើដៃរៀងស្អាតមុខរៀងគួសមដែរហ្នឹងណាញោមបានឲ្យបុះមិនចា
ហើយបើកងេងកងេងស្រួលកើតតបៅតបៀក្លិកក្លាក់ហ្នឹងឯងទៅបោះអាម៉េចធ្វើឲ្យពុតបរិស័ទអសធិបានព្រះអង្គមិនអនុញ្ញាតទេបានអ្នកបោះនោះវាតតែកាយវិការស្អាតបាតត្រឹមត្រូវណាដល់គាត់ថាអូមុខមាត់ស្អាតបាតមកបោះហើយឲ្យគ្នាធ្វើម៉េចមកស្អាតមកបោះមែនទេយាយនេះហមអើដល់ទៅពេលអញ្ចឹងលោកដែលមកធ្លាប់មកបិណ្ឌបានហ្នឹងទៅប្រាប់លោកនោះទៀតអើវាសៅហើយមិនបាច់ទៅទេទៅផ្ទះផ្សេងទៅមិញនោះមិនបានបាយទេគេស្ដីឲ្យទៀតយូរយូរទៅលោកក៏ឈប់មកបិណ្ឌអ្នកសុំទៀនក៏ឈប់មកបានន័យថាស្មើនឹងបិទឃ្លាំងទ្រព្យសម្បត្តិលែងចំណាយហើយឃើញទេញោមកូនក៏ប្រាប់ថាម៉ែម៉ែធ្វើអញ្ចឹងមិនត្រូវទេលោកពុកធ្លាប់ផ្ដាំហើយថាទ្រព្យសម្បត្តិរកបានទោះលំបាកឬសំណុកតែបុណ្យពិបាករត់ណាស់តែម៉ែមិនបានទាំងសាងបុណ្យហើយថែមទាំងសាងបាបទៀតអូឥឡូវហ្នឹងមិនហែងកូនអញឯងកូនហែងកុំចេះមកស្ដីបដៅម៉ែកូនឈប់និយាយនេះវាមានអាចចំណុចអញ្ចឹងណាញោមណានឹងសំដាងហើយអត់នៅកាណាដាបើនៅកាណាដាទេតប្លីសរបស់អង្គូនហ្នឹងអូខ្លាំងអញ្ចឹងមើលទៅបាបម៉ែហ្នឹងចេញណាញោមណាអញ្ចឹងម៉ែនេះញ៉ែញោមអូកុំឲ្យខូចពេកដល់ពេលអញ្ចឹងយូរយូរទៅប្តីត្រឡប់មកវិញនឹងទៅជួចហើយណាត្រឡប់មកវិញត្រឡប់មកវិញគាត់សុបាយចិត្តនឹងខានដាក់ទៀនណោះគាត់មិនទៅកន្លែងចៃទៀនគាត់គាត់មិនរៀបចំកន្លែងដើម្បីដាក់បាតប្រសងទៅកន្លែងចៃទៀនតាំងពីព្រឹករហូតដល់ថ្ងៃត្រង់ថ្ងៃត្រង់រហូតដល់ល្ងាចអត់មាននរណាមកមួយរាល់ដងគេមកមកកណោថ្ងៃទាំងអត់មាននរណាមកមួយអញ្ចឹងទៅមើលកន្លែងដាក់បាតក្រៃលោកប្រសងមកបិណ្ឌអត់ឃើញនឹងលោកមកទៀតឃើញទេញោមមកពីអីបានគេមកមកពីគេគិតថាតាហ្នឹងមិនទាន់មកទេនៅយាយប៉ៃហ្នឹងហើយអញទៅទេបើអញ្ចឹងអត់មានអ្នកណាមកធ្វើទៀនធ្វើអីទាំងអស់គាត់ក៏ឆ្ងល់ក៏សួរគាត់សួរគាត់សួរអ្នកផ្ទះអ្នកផ្ទះក៏ប្រាប់ថានាងប្រពន្ធសួរប្រពន្ធប្រពន្ធក៏ប្រាប់តាមដំណើតំណងហ្នឹងទៅបានគាត់លើកហេតុផលថានេះមិនសមគួរគាត់បីឡើយឃើញណាគាត់លើកហេតុផលរឿងជីវិតមនុស្សកំណើតមនុស្សក្នុងបកើតមកនឹងយ៉ាងណាបានដោយលំបាកអញ្ចេះអញ្ចោះហេតុអីបានបំផ្លាញកំណើតមនុស្សអីចឹងណាខ្ញុំចឹងបានមកសុំទោសប្តីព្រោះប្តីនិយាយយ៉ាងខ្លាំងដែរតែប្រងទៅយកនាងណាផ្សេងទៀតប្រងដេញចេញពីផ្ទះទៀតណាខ្ញុំនោះលើតានេះចង់ដេញចេញពីផ្ទះហើយខ្ញុំសូវស្រួលបងប្តីបងហើយអូនខុសហើយអូនកែហើយបងអើថ្ងៃក្រោយលែងខូចហើយអានឹងស្មើនឹងធ្វើហើយម៉េចញោមធ្វើខុសហើយធ្វើម៉េចសុំទោសក្រោយឃើញទេញោមធ្វើខុសហើយសុំទោសក្រោយជេរលោកហើយទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លោះឲ្យចំពោះប្រសងជាម្ចាស់សូមប្រសងជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំដេកចាំហ៎ឯងខូចផងឲ្យមកសុំទោសអញ្ចឹងឲ្យរួចខ្លួនដល់ម៉េចឥឡូវដល់យាយហ្នឹងអញ្ចឹងមិនមែនយើងហៅយាយហ៎មិនមែនដល់យាយទេយាយនឹងបើជេរលោកដល់ថ្នាក់ម្លឹងម្លឹងហើយជេរអ្នកសុំទៀមម្លឹងម្លឹងតោះឯណាដែលខ្ញុំធ្វើខុសហើយប្តីលើកលែងផងកុំដេញអូនចោលអីណាបងណាក្រោយមកញោមញោមអី35នាទីហើយក្រោយមកញោមនាងនឹងស្លាប់ស្លាប់ដឹងទៅកើតណាទេកើតជាប្រែតឃើញទេញោម
ឃើញសំទោសអត់បានទេសំទោសមិនបានបើសាងខ្លួនឯងហើយនេះញោមមែនទេយាយញោមអញ្ចឹងដល់ទៅពេលអត្តភាពហ្នឹងតើកើតជាប្រែតប្រែតហ្នឹងដឹងបានអីហូបទេស៊ីលាមកព្រោះអាយើងដែលធ្លាប់ប្រាប់គេនោះណាមាត់ហ្នឹងសំស៊ីលាមកបានមែនស៊ីអាហ្នឹងមែនញោមហេវស៊ីដល់អាហ្នឹងទេអត់មានអីស៊ីទេប្រែតហ្នឹងណាញោមចិត្តដល់ថ្ងៃភ្ជុំហ្នឹងណានិយាយរឿងប្រែតហ្នឹងត្រូវហ៎អញ្ចឹងស៊ីដល់លាមកទេអត់មានបានអីស៊ីទេរងទុកវេទនាលំបាកយ៉ាក់យ៉ាប់បំផុតញោមចឹងទៅនៅប្រែតហ្នឹងតាំងពីសម័យហ្នឹងមករហូតញោមគិតដល់5ជាតិដែរកូនរបស់គាត់កូនប្រុសហ្នឹងបានមកជាព្រះសារីបុត្រឯគាត់ហ្នឹងគឺជាម្ដាយហ្នឹងនៅតែជាប្រែតរហូត5ជាតិដែរញោមគិតមកប្រហែលឆ្នាំហើយញោមមែនទេញាតិញោមប្រហែលឆ្នាំមក5ជាតិហ្នឹងយើងមិនដឹងទេណាញោមដល់ទៅពេលហេវឃ្លានអាហារនេះមិនដឹងតរណាណាតរកូនទេញោមដល់តរកូនស្គាល់កូនកូនអញនៅឯណាចេះសាប់មើលទៅអូកូនអញព្រះសារីបុត្រឯតាកូនអញកូនប្រុសអញតាអញ្ចឹងបាទអាត្មាធ្លាប់ទេប្រាប់ញោមថាប្រមាណជាតិក៏គេនៅរញៀតឃើញដែរណាញោមណាស់ដែលយើងវាមិនដឹងតាមែនទេញោមអញ្ចឹងម៉ែយើងឪយើង5ជាតិមុននៅមករឃើញញោមស្រាប់តែមើលកូនកូននៅឯណាកូននៅក្នុងព្រៃមានព្រះមោគលានព្រះសារីបុត្រព្រះនរុត្តនិងព្រះមហាកបិនអូពងនៅក្នុងព្រៃចូលទៅក្នុងព្រៃហ្នឹងគ្រាន់តែចូលទៅទេវតាយាមវត្តផ្លូវហ่ะទេវតាអត់ឲ្យចូលណៃយាស្អីសួររៀបរាប់ទៅបានថាខ្ញុំជាម្ដាយរបស់ព្រះសារីបុត្រឬរំដាយព្រះសារីបុត្រទេវតាឲ្យចូលញោមក៏ចូលទៅរកព្រះសារីបុត្របង្ហាញខ្លួនឲ្យឃើញបានព្រះសារីបុត្រលោកសួរតើណៃជាស្អីនេះបានជារូបមិនសូវល្អអាការៈខុសពីធម្មតាអញ្ចឹងរៀបរាប់សួរនាំរឿងឃើញច្បាស់អញ្ចឹងណាញោមណាបាននាងនឹងប្រាប់តបបិទ្ធលោកម្ចាស់ខ្ញុំកណាធ្លាប់ជាម្ដាយរបស់លោកម្ចាស់កាលពី5ជាតិមុនបានរៀបរាប់កាលនោះអញ្ចឹងឲ្យលោកជាព្រះអរហន្តលោកដឹងណាញោមណាញោមអើយញោម37នាទីបាទហើយហ្នឹងហើយដល់លោកជាម្ដាយលោកជាព្រះអរហន្តលោកដឹងថាអូហ្នឹងម្ដាយមែនអញ្ចឹងឥឡូវឃ្លានណាស់លោកកូនណាយឃ្លានណាស់អត់មានអីបរិភោគបរិភោគតែលមុខហែកខ្វេះខ្វាយខ្លួនឯងអាយះអាយាយអស់វេទនាទុកលំបាកមានតែលោកកូនទេអ្នកជួយសង្គ្រោះអនុគ្រោះធ្វើទានឲ្យម្ដាយផងឃើញទេញោមធីបចោលត្រង់ហ្នឹងសិននិយាយរឿងយើងវិញរឿងយើងក៏មិនខុសគ្នាដែរដែលយើងធ្វើទានទៅទិសឲ្យញាតរបស់យើងញោមញោមអើយមិនខុសគ្នាទេណាញាតមិនមែនតែតែយូអ៊ីងឥឡូវនេះទេណាញោមគ្រប់ញាតទាំងអស់7សណ្ដានឬក៏ញាតសង្សារវត្តម៉ែឪយើងកាលពីមួយជាតិមុនម៉ែឪយើងកាលពី3ជាតិមុនម៉ែឪយើងកាលពី100ជាតិមុនពេលខ្លះមិនទាន់រួចខ្លួនដោយសារតែបានបកកើតយើងចាំយើងដូចយាយប៉ែមិញអញ្ចឹងណាយាយប៉ែមិញដឹងឈ្មោះអីព្រោះអត់ដាក់ឈ្មោះផងយាយប៉ែមិញមិនមានកូនប្រុសមួយហើយកូនប្រុសមិនប្រាប់តែម៉ែម៉ែឯងធ្វើអញ្ចឹងដូចអូម៉េចលើម៉ែអញម្ដងឡើងកូនណាស្ដីឲ្យកូនហ្នឹងណាពេលខ្លះវាមិនមែនដើម្បីអីទេខាំងទ្រព្យសម្បត្តិហ្នឹងសម្រាប់ទុកឲ្យកូនគាត់ផងក៏មិនដឹងដែរញោមខ្លាចចំណាយអស់កូនប្រុសអញបានអីហេងសុយទុកម៉ោងទុកលុយទ្រព្យសម្បត្តិហ្នឹង
ឲ្យកូនរបស់គាត់គិតកូនរបស់គាត់តែមិនបានគិតខ្លួនគាត់ស្លាប់ទៅទៅប្រែបាត់មិនយ៉ាងហ្នឹងញោមអស់5ជាតិទីបំផុតទៅរញាតដើម្បីជួយសង្គ្រោះណាណាមករកូនវិញទៅដែរកូនហ្នឹងបើកូនចាំព្រះសិរីបុតចាំអ្នកបុនអ្នកទៀនខ្លះមិនអីទេទៅចាំកូនសង្វឹងរាល់ថ្ងៃស៊ីផេះបដាឲ្យយើងហ្នឹងកូនអញកូនអញនៅម្ដុំនោះទៅរកូនអញស្រាប់ដល់ទៅមើលអូសង្វឹងទៀតណាស្អែកទៅទៀតកូនអញអូសង្វឹងទៀតណាអញ្ចឹងបើបានកូនអញ្ចឹងហិតតែយ៉ាប់តែបើបានកូនដូចកូនរបស់ញោមញោមយូអ៊ីងទាំងអស់គ្នាណាបានរៀបចំធ្វើបន់ធ្វើទៀនទៅដល់គាត់អញ្ចឹងគាត់កៃលោបានខ្លះមែនទេញាតិញោមណាណាញោមណាតែអានេះថ្មឧទាហរណ៍ទេមិនមែនថាបានខ្លះទេមិនមែនគាត់នឹងដូចនាងនោះមិញទេណាឧទាហរណ៍ទេយើងត្រូវបញ្ជូនបន់ឲ្យអញ្ចឹងណាញោមណាប៉ុន្តែយើងត្រូវចាំថា5ជាតិមុនជាម្ដាយណាមករកកូនណាញោមអញ្ចឹងបានពពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងក្នុងតរោកតសោតព្រះអង្គសម្ដែងតិរោកដេនោះសតតថានសានសង្ឃាដាក់កេសិជ្ជទ្វារពី50សតតថានអកនថានសកង្ករាំងនោះពួកប្រែទាំងឡាយមកឲ្យកាន់ផ្ទះនិញាតដឹកថាជាផ្ទះរបស់ខ្លួនជាញាតរបស់ខ្លួនខ្លះឈរនៅផ្លូវបៃជា3អាខ្លះឈរនៅផ្លូវបៃជា4មកកាណាដាហ្នឹងក៏គាត់មកទាន់ដែរមិនមែនអត់មកទេអញ្ចឹងខែជុំខែអីហ្នឹងអាសាទៅអឺតវត្តផងណាញោមកុំលេងជុំ5 10ថ្ងៃកាន់បិណ្ឌផងជុំផងស្ងាត់សូនលឺអីញោមញោមអីលឺអត់ហ្នឹងហើយបើថាវត្តនៅនេះឆ្ងាយវត្តនោះចិត្តវត្តណាក៏ដោយដែលតម្លងថាអាចទៅបានធ្វើម៉េចឲ្យបានតែមួយថ្ងៃក៏បានដែរនេះបើបុរាណខ្មែរក៏ថាម៉េចឲ្យបាន7វត្តនោះតែយើងនេះទៅរក7វត្តណាឃើញបើឆ្ងាយម្លេះម្លេះចាំមកពេលទំនេរសៅរ៍អាទិត្យឥឡូវតែកំសានទៀតអត់បានទៅវត្តទៀតទៅរក7ណាឃើញបានតែមួយក៏បានដែរហ្នឹង7ហ្នឹងបុរាណអ្នកថាទេមិនមែនព្រះអ្នកថាទេណាញោមណាបានមកវត្តតក្កណានុប្រទានផ្សាយបុណ្យឲ្យគាត់ជារឿងមួយដែលល្អហើយណាញោមព្រះសិរីបុត្រស្ដាប់រឿងហ្នឹងហើយក៏និមន្ត4អង្គហ្នឹងចូលទៅបិណ្ឌបាតស្អែកឡើងថ្ងៃទី2ចូលទៅបិណ្ឌបាតក្នុងក្រុងទៅដល់ក្នុងក្រុងព្រះមោគ្គលៀនឃើញជួបជាមួយព្រះមហាក្សត្រព្រះបាទពំពិសាទូរឿងហ្នឹងដល់ព្រះរាជាព្រះរាជាឮអញ្ចឹងញោមចេះគិតហើយចាំញោមជួយលៃព្រះរាជាសាងកុដ4សាងកុដ4ធ្វើសេនាសនៈ4ធ្វើទៀន4មុខហើយវេសេនាសនៈជាកុដហ្នឹងថ្វាយសង្ឃគឺព្រះអង្គ4អង្គហ្នឹងហើយនឹងទៀនទាំងឡាយចែកវេប្រគេនទៅបុណ្យកុសលនឹងឯងលើកទៅថ្វាយព្រះសិរីបុត្រព្រះសិរីបុត្រយកបុណ្យនឹងឯងឧទ្ទិសកុសលជូនដល់អ្នកម្ដាយកាលពី5ជាតិមុនឃើញទេញាតិញោមហ្នឹងហើយញោមស្រីកាលពី5ជាតិមុនមិនមែននាងសិរីព្រាហ្មណីជាតិនឹងទេមិនមែនវាំងកន្តព្រាហ្មនៅក្នុងជាតិនឹងទេតែម្ដាយរបស់លោកកាលពី5ជាតិមុនសូមអនុមោទនាបុត្រនាងហ្នឹងនឹងក្បែរហ្នឹងតែញោមចាំមកតាចាំយកបុណ្យតាឲ្យតាកូនថាឲ្យយកដល់មកណាញោមជូនប្រកេអ្នកមានសិលរួចមានព្រះមោគលានមានព្រះនរតមានព្រះមហាកបិណ្ឌរាជកបិណ្ឌថៃដល់ទៅពេលក្រាន់តែឧទ្ទិសទៀនហើយអ៊ីទាំងវោញាតិណាងហោនសុគតាហោនញាតិយោទៀននឹងចូលមានដល់ញាតិគឺម្ដាយ5ជាតិមុនហ្នឹងសូមអនុមោទនាបុណ្យផងសាទររីករាយបុណ្យហ្នឹងទៅប្រែខ្លួនចេញពីប្រែទៅឃើញទេញាតិញោមញាតិញោមអើយប្រែខ្លួនចេញពីប្រែលើស3នាទីបាទប្រែខ្លួនចេញពីប្រែទៅជាខ្លួនឯងជាទេពធីតាបដ ாய் បានមកបង្ហាញខ្លួនឲ្យ
ព្រះសារីបុត្រនិងភិក្ខុសង្ឃនៅនឹងបានឃើញថាអរគុណណាស់ទានទាំងឡាយដែលបានធ្វើសម្រេចហើយបានរួចចាក់ទុកហើយអាស្រ័យលើបុណ្យដែលលោកកូនសារីបុត្របានធ្វើហើយចឹងអត្តភិបជាប្រែតសន្និបាតថានឹងបានរួចចាក់អត្តភិបជាប្រែតលែងទទួលទានលិមុខទៅកាន់ទេវលោកនឹងមានវែងទៅទៀតណានៅរៀបរាប់នឹងក្នុងអធិកថាណាញោមណាតែអាត្មានិយាយនោះវាញាប់តិចទៅព្រោះវាខ្លីណាញោមដើម្បីឲ្យញោមបានស្ដាប់សរុបសេចក្ដីមកវិញថាធ្វើខុសហើយណាញោមណាមិនអាចសុំឲ្យរួចខ្លួនបានទេយល់ទេញោមបើយល់ល្អមុននឹងធ្វើត្រូវគិតមុននឹងធ្វើត្រូវគិតដោយចាស់ចាស់និយាយថាមុននិយាយត្រូវកលាស់អណ្ដាតសិនមុននឹងគូសគិតសិនគិតឲ្យចប់សពគ្រប់ចាំគូសកុំគូសឲ្យមកថយមកគិតណាញោមណាយល់ទេញោមអញ្ចឹងមុននឹងញោមជេរណាស្អប់ណាគិតសិនគិតឲ្យចាំជេរចាំស្អប់បើគិតមិនទាន់ឃើញថាគេល្អឬអាក្រក់ទេឈប់សិនទុកចោលសិនទៅ Facebook ចឹងដែររុញចឹងណាបើរុញមកគេឆ្លោះគ្នាទេកុំឆ្លោះមួយគេយើងអត់ដឹងរឿងទេកុំឆ្លោះមួយគេតាំសួរចូលរួមស្អប់គេគេនឹងល្អអានោះអ្នកខុសសោះឯងនេះវាបាបតែខ្លួនឯងមើលទៅតែមិនតំណងរុញថែមទៀតទៅរហូតលោកកាកដាទៅបើទៅរហូតលោកទីរំងទៅក៏វាស្រួលដែរកុំទៅឆ្លោះជាមួយនឹង Facebook ណាញោមណាយល់អនុមោទនរិគិរិយានណាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះភិក្ខុជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គចាណាប្រដៅព្រះអង្គឡើយសុំនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទំពួងសូមនមស្ការចំពោះព្រះគ្រូព្រះមហាថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមានវេលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណាអាត្មាភាពសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាបើជាពិសេសគឺម្ចាស់ដើមទានប្រធានផ្ដើមបុណ្យមានឧបាសិកាវិញជ្រាបព្រមទាំងកូនចៅដែលបានជ្រះថ្លាប្រពធ្វើពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនដល់ឧបាសកយូអ៊ីងដែលបានទទួលមរណភាពកាលពីថ្ងៃអង្គារទី4ខែ6ឆ្នាំ2024អញ្ចឹងពិធីបុណ្យនេះប្រារព្ធធ្វើថ្ងៃនេះថ្ងៃសៅរ៍12កើតខែភទ្របទឆ្នាំរោងពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី14ខែកញ្ញាឆ្នាំ2024ថ្ងៃនេះខ្ញុំព្រះករុណាអាត្មាមាន
កិត្តិយសដោយបានទទួលការនិមន្តពីម្ចាស់បុណ្យហើយសូមអព្យាស្រ័យដោយសារវាតាំងចំោះវាក៏ងួរខ្ញុំណាហ្នឹងហើយចឹងទៅដល់ក៏ងួរទៅវាបែកសំលេងនឹងអស់ហើយថ្ងៃនេះបានជួបព្រះអង្គគ្រូគ្រប់ព្រះអង្គនៅប្រទេសកាណាដាមិនច្រើនទេសម្រាប់ប្រសងប៉ុន្តែដឹងញោមមានបុណ្យបារមីអីបានមុនលោកបានច្រើនណាញោមណាញោមម្ចាស់បុណ្យញោមណាហ្នឹងហើយទាំងអស់មុនឌីមុនប្រហែលវត្តចា៎ហ៎9វត្តទាំងវត្តស្រុកខ្មែរវត្តស្រុកខ្មែរមានវត្តអីខ្លះវត្តតាននឹងខ្មៅវត្តអីមួយទៀតមិញហ៎វត្តបណ្ណយអើកណាតមុនមកដល់ព្រះអង្គអ្នកតកែវដែរណាព្រះអង្គហ្នឹងហើយអញ្ចឹងថែមវត្តបណ្ណយមួយថែមប្រាសាទនាងខ្មៅមួយអញ្ចឹងសរុបទាំងអស់9វត្តងាយទេណាយកងាយមុនលោកបានទេណាងាយមិនបែរថាវត្តនៅឆ្ងាយឆ្ងាយពីគ្នាជិះសើ2ម៉ោង1ម៉ោង3ម៉ោងតម្រុំជួបគ្នាហើយញោមចេះមុនលោកបានណោះល្អណោះហើយបើនៅស្រុកខ្មែរជិះមនេះក៏ច្រើនម៉ោងដែរណាអញ្ចឹងបានន័យថាអស្ចារ្យបាននិមន្តប្រសងមកជុំអង្គហើយមានព្រះអង្គគ្រូព្រះមហាថេរៈច្រើនព្រះអង្គអត់បានថ្វាយបង្គំដោយផ្ទាល់ឡៃចង្អៀតគ្នាពេកចាំចប់ចាំថ្វាយបង្គំយកហ្មងព្រះអង្គគ្រូព្រះមហាថេរៈគ្រប់អង្គណាដោយសេចក្តីគោរពកោតក្រែងឥឡូវនេះយើងត្រូវចប់នឹងមានម៉ោងបិណ្ឌបាតហើយតាមព្រះអង្គជាម្ចាស់ផ្ទះមានប្រធារដីកាមុននឹងថាឲ្យម៉ោង 10:40 យើងបិណ្ឌបាតអញ្ចឹងឲ្យម៉ោង 10:40 ចប់ហ្មងហ្នឹងហើយបើញាតិយកស្គាល់ស្មារអស់ហើយហ៎មិនបាច់ស្មារណែនាំទេស្គាល់អស់ហើយណាហ្នឹងហើយណែនាំក៏បានដែរអាស្មារឈ្មោះកកដាចៅបោះតជួនបើអ្នកលក់អំលូនៅបងអង្គសោមស្រុកត្រាំកក់ខេត្តតកែវបើឲ្យសប្ដងៃគង់នៅវត្តប្រសាទនាងខ្មៅណាញោមណាមានកូនសិស្សជាប្រសង380ព្រះអង្គកូនសិស្សជាប្រសក53នាក់បើអញ្ចឹងសរុបទៅវា400ជាងផ្លាយហើយមកកាណាដានេះមកចង់កន្លះឆ្នាំហើយបើចេះតែហោះហើរពីកាណាដាទៅបារាំងចេញពីបារាំងមកកាណាដាវិញណាញោមណាអញ្ចឹងស្គាល់គ្នាប៉ុណ្ណឹងហើយបានហើយទេណាបើឥឡូវប៉ុននេះប៉ុនគម្រប់100ថ្ងៃបើន័យថា100ថ្ងៃនេះយើងបាត់បង់ការតំណាក់តំណងជាមួយឧបាសកយូអ៊ីងមែនទេញោមមានដែលទេរស់គ្នាទេ100ថ្ងៃនេះអត់ទេសំបីតែឆាតក៏អត់បានឆាតហើយសំបីតែដំណឹង
ដែលថាបាសក់យូអ៊ីងនឹងទៅនៅឯណាក៏អត់មានញោមណាបានតំណឹងពីគាត់ទេអត់ទេហ្នឹងហើយបើញោមក៏អាចដឹងតំណឹងដោយអាត្មានៅរស់ចឹងដឹងថាលោកមកកាណាដាប៉ិននៅឯអេដម៉ិនតុនមែនទេញោមហ្នឹងហើយតែបើដូចញោមយូអ៊ីងទៅ100ថ្ងៃមិនដឹងនៅម្ដុំណាមិនដឹងទៅនៅខេត្តណាអាបតាតូរិនតូអនធេរីយ៉ូឬក៏ម៉ង់ត្រីអាឬក៏ទៅខ្មែរវិញក៏យើងមិនដឹងបាត់តំណឹងអញ្ចឹង100ថ្ងៃនេះសន្មតថាมันមានតំណឹងអីទាំងអស់មែនទេញោមនិយាយទៅមើលអត់មានតំណឹងទេអត់មានតំណឹងទេដូច្នេះទៅបានពាក្យថាអ្នកស្លាប់ឬហៅថាខ្មោចឬហៅតសពសពនឹងសនឹងពសពៈនឹងណាប្រែមកថាអ្នកដែលមិនមានតំណាក់តំណងគ្នារវាងបុណ្យនិងបាបឃើញទេសពនឹងណាញោមណាញោមដែលឃើញគេទៅសេបុណ្យសពហ៎ដែលហ៎បើនេះបងបងក្រៃលោកប្របាក់បត់ជើងហើយបងមិនបាច់នេះទេពេនភ្នែនទៅបងអត់អីទេណែពេនក៏បានដែរពេនហ្នឹងផ្អែកហ៎មិនមែនបាបទេវាបាបព្រោះសារពេនភ្នែនកំភៃពេនក៏បានឬក៏ប្របាក់បត់អាចអញ្ជើញឡើងទៅក្រៅឈរស្ដាប់ក្រៅក៏បានកុំអោយតស៊ូពេកចាំចប់អីវ៉ាំងចាំអញ្ជើញមករាល់បាទអញ្ចឹងពាក្យថាសពបានន័យថាអ្នកដែលបាត់បង់ការតំណាក់តំណងរវាងបុណ្យនិងបាបបានន័យថាធ្វើអត់កើតធ្វើបុណ្យក៏មិនកើតធ្វើបាបក៏មិនកើតគេហៅថាសពយល់ទេញោមញោមញោមយល់ទេបុណ្យនិងបាបអត់មានតំណាក់តំណងគ្នាទេអត់មានតំណាក់តំណងគ្នាទេធ្វើបុណ្យក៏មិនកើតធ្វើបាបក៏មិនកើតចុះបើបុណ្យក៏ធ្វើមិនកើតបាបក៏ធ្វើមិនកើតរឿងអីដែលយើងនៅតំណាក់តំណងជាមួយគ្នាបានស្មើនឹងយើងដាច់តំណាក់តំណងគ្នាហើយឲ្យតែពាក្យថាសពណាញោមណាឬខ្មោចបើអញ្ចឹងបានអាត្មាចង់បញ្ជាក់ប្រាប់ញោមថាបើពាក្យថាសពនេះដាច់តំណាក់តំណងរវាងបុណ្យហើយនិងបាបបាត់ទៅហើយតើយើងមានឱកាសឯណាដើម្បីធ្វើបុណ្យមានឱកាសឯណាដើម្បីធ្វើបាបមានឱកាសឯណាដើម្បីបានជួបគ្នាប្រស្រ័យតាក់ទងគ្នាទៅវិញទៅមកអត់មានទេមិនយ៉ាងអីញោមអត់ឱកាសទេណាអត់ឱកាសទេបើអត់ឱកាសដូច្នេះគិតយ៉ាងម៉េចញោមគួរតែចាំងាប់ចាំធ្វើឬក៏ធ្វើមុនងាប់គិតតែប៉ុណ្្នឹងទេបើអត់ឱកាសអញ្ចឹងញោមមកគិតយ៉ាងម៉េចញោមវិភាគមើលនិយាយងាប់អញ្ចឹងសុំទោសណាអានឹងងាប់នឹងសពដែរនោះណាបាទបាទគួរតែធ្វើមុនឬក៏ចាំងាប់ចាំធ្វើនៅស្រុកខ្មែរយើងពីមុនគេនិយាយពីរបែបអញ្ចេះកូនកូនគេគេថាម៉ែនៅរស់កំភៃចាំកូនរស់ស៊ីមានចាំធ្វើបនឲ្យមួយទៀតគេថាអូយម៉ែឯងកំភៃចាំម៉ែឯងស្លាប់ចាំខ្ញុំធ្វើចេះដីឲ្យស្អាតជួលមេនអាថ្លៃមុនលោកកាកដាទៅទេទៀតកំភៃឲ្យតែម៉ែឯងស្លាប់កំភៃត្រេកអត់ទេបើស្លាប់វិញគេធ្វើល្អធ្វើម្លឹងត្រេកអត់ទេសុបាយចិត្តទេអត់សុបាយទេអត់មានឡើងមកសើចអញសើចសុបាយហើយចាំដេកងាប់ក្នុងឈូសវិញអត់ទេ
មិនមាននរណាម្នាក់ត្រេកអរនៅពេលដែលស្លាប់ហើយបានធ្វើទេកូនទាំងឡាយដូចគ្នានៅរស់ជេស្ដីប្រមាថតមាត់ស្រាប់ដល់ស្លាប់នាំគ្នាមកសុំខមាទោសឃើញអាចារ្យយូគីគេនាំឲ្យធ្វើហ៎ទោសឲ្យណាដែលកូនធ្វើអាក្រក់លើខ្មោចអ្នកម្ដាយពិតអាក្រក់លើខ្មោចឪពុកពិតខ្មោចនិយាយកើតទេញោមឯងនៅម៉ែនៅរស់ឪនៅរស់ធ្វើបាបចង់ងាប់ស្រាប់ដល់ម៉ែស្លាប់ជាខ្មោចមកសុំកម្លាទោសហើយនិយាយរួចគ្នាទេបើអត់មានបាននិយាយតគ្នាផងទេញោមមែនទេញោមនេះយើងពុតបោសັດហ្នឹងក៏មានមួយចំនួនដែរណាចូលវត្តមិនសូវស្រួលទេប៉ុន្តែដល់ពេលហើយចាប់ដើមតោហើយណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃប៉ិននិយាយដើមលោកចង់ងាប់មិនមកសុំតោហើយណាដែលខ្ញុំធ្វើព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះពុទ្ធលោកមាននៅឯណាព្រះនិព្វានព្រះធម៌មានមាត់ណាបើកុនលោកសង្ឃនេះអញ្ចឹងមែនថាកំអាងឧត្តមង្គេណាញោមបាទកំអាងខ្ញុំខុសហើយសុំទោសណាមុននឹងខុសតើគិតសិនតើមុននឹងខុសធ្វើពិចារណាសិនមែនទេញាតិញោមញាតិញោមដូច្នេះបើយើងធ្វើមុនស្លាប់បានន័យថាឥឡូវនេះយើងចាប់ផ្ដើមធ្វើហើយសិលក៏យើងត្រូវតែធ្វើទានក៏យើងត្រូវតែធ្វើភាវនាក៏យើងត្រូវតែធ្វើមែនទេញោមស្មាលើករឿងមួយឲ្យស្ដាប់អារឿងថាខុសហើយខុសហើយបើសិនជាមិនតាន់ដល់អាកន្លែងខុសហ្នឹងមិនតាន់នឹកឃើញទេដូចចាស់ថាឃើញក្ដាមឈូសហើយបានស្រក់ទឹកភ្នែកនឹងមិនតាន់ឃើញក្ដាមឈូសមិនតាន់ស្រក់ឯងនៅក្នុងបៃដកលេខ56ត្រង់ទំព័រ25នឹងព្រះអង្គសម្ដែងប្រពលើម្ដាយព្រះសិរីបុត្រញោមដែលលើព្រះនាមព្រះសិរីបុត្រទេព្រះសិរីបុត្រគឺជាព្រះធម្មសេនាបតីសិរីបុត្របាទហើយជាអក្សាវៈស្ដាំធម្មសេនាបតីទេអត់ដឹងរឿងដឹងទៅដឹងអីញោមដុំនេះព្រះធម្មសេនាបតីនោះបងលោកត្រាស់ថាអញ្ចឹងណាព្រះសារីបុត្រជាធម្មសេនាបតីឯព្រះអង្គជាធម្មរាជាអញ្ចឹងធម្មសេនាបតីអ្នកនាំធัวនឹងអ្នកនាំធัวយកទៅផ្សព្វផ្សាយបន្ទាប់ពីព្រះអង្គយល់ទេញោមចេះរឿងនេះរឿងម្ដាយលោកយ៉ាងម៉េចកាលនោះព្រះអង្គគង់នៅវត្តវេលវាន់នៅក្រុងរាជក្រឹសព្រះអង្គទ្រង់ប្រពលើម្ដាយនឹងត្រង់តែថាព្រះសិរីបុត្រព្រះមោគលានព្រះអនុរុទ្ធហើយនឹងព្រះមហាកបិនព្រះមហាកបិនទៅថែ4ព្រះអង្គនេះសុំព្រះអង្គទៅសំណាក់នៅទីសំងំនៅក្នុងព្រៃមិនឆ្ងាយប្រមាណពីវត្តវេលវ័នចូលទៅគង់ក្នុងទីស្ងាត់ណាញោមណាណ៎និយាយអំពីកាលពី5ជាតិមុន
មិនមែននិយាយនៅក្នុងពេលដែលលោកគង់នៅក្នុងព្រៃស្ងាត់នឹងទេ5ជាតិមុនរອບថយក្រោយបន្ទាប់អំពីលោកគង់នៅក្នុងព្រៃស្ងាត់យល់ទេញោមញោមអើយយល់ដែររອບពីក្នុងព្រៃទីស្ងាត់រອບថយក្រោយកាលពីប្រហែលប្រហែលណាប្រហែលឆ្នាំទៀតទៅប្រទេសមិញមិនទៅជាឆ្នាំវិញ5ជាតិមុនអត់តន់ចប់ហ្នឹងភ្លេចបដាបដាអត់ចប់ចប់អេវាំងវាំងគ្នានឹងមកកាលពី5ជាតិមុនអញ្ចឹងរាប់ពីក្នុងព្រៃហ្នឹងទៅក្រោយ5ជាតិមុនមិនមែនរាប់ពីយើងឥឡូវហ្នឹងទេកាលនោះនៅនឹងក្រុងពិរិណស័យនឹងស្ដាប់រឿងហ្នឹងអញ្ចឹងបានដឹងបានយល់ក្រុងពរិណស័យមានកដំ2ម្នាក់ញោមមានសម្បត្តិស្ដុកស្ដំអាសម្បត្តិស្ដុកស្ដំហ្នឹងយើងដឹងតែច្រើនហើយហើយពាក្យថាកដំ2ញោមក៏ប្រហែលជាអាចដឹងហើយណាញោមណានេះកដំ2អ្នកមានដោយសារអីនឹងអ្នកមានដល់ស្រុកស្រែនឹងកដំ2នឹងធ្លាប់ស្ដាប់ធោះហើយបានយល់ណាញោមណាដឹងហើយនឹងគេហៅលោកកដំ2ដល់ទៅពេលគាត់មានទ្រព្យសម្បត្តិស្ដុកស្ដំក្នុងនាមជាកដំ2គេប្រសិទ្ធនាមថាកលែងកដំ2នឹងដូចជាអណ្ដូងដែលចេញទឹកហើយអ្នកណាដែលស្រេកទឹកត្រូវទៅដោះដងទឹកទៅក្រេបយកទឹកអំពីអណ្ដូងរបស់គាត់អញ្ចឹងទ្រព្យសម្បត្តិគាត់ដូចជាទឹកដែលចេញអំពីអណ្ដូងចាស់អញ្ចឹងអ្នកណាអត់អ្នកណាឃ្លានអ្នកណាក្រអ្នកណាវេទនាអ្នកណាលំបាកត្រូវទៅសុំបុលមិនសុំបំណុលទេណាទៅសុំគាត់ព្រោះគាត់ដូចជាទ្រព្យសម្បត្តិគាត់ដូចជាទឹកអណ្ដូងដែលចែងអញ្ចឹងឲ្យមិនដែលបដិសេធទេទោះបីជាតិចក៏ត្រូវតែឲ្យដែរដល់អញ្ចឹងទៅវាយូរយូរទៅវាធ្លាប់ហ្មងអ្នកឲ្យធ្លាប់ឲ្យអាអ្នកសុំវាធ្លាប់សុំអាចិតាសុំយាយសុំដល់ឪពុកក៏នៅតែសុំដល់នៅកូនក៏នៅសុំវាធ្លាប់អញ្ចឹងចេះតែទៅផ្ទះកដំ2ហ្នឹងជាប្រចាំញោមទៅជាប្រចាំកដំ2ហ្នឹងតែងតែប្រាប់អ្នកផ្ទះថាអ្នកទាំងឡាយទ្រព្យសម្បត្តិយើងរកបានទេណាទ្រព្យសម្បត្តិយើងរកបានទេទោះបីលំបាកលំបិនក៏ទ្រព្យសម្បត្តិយើងរកបានដែរប៉ុន្តែអំពើល្អមិនងាយរកទេការសាងបុណ្យមិនងាយបានសាងទេឃើញទេញោមញ៉ែនយោមអើយឃើញកាត់និយាយដែរស្ដាប់ដែរស្ដាប់លើដែរទ្រព្យសម្បត្តិស្រួលរកទេទោះបីលំបាកលំបិនក៏នៅតែបានដែរឥឡូវដូចញោមអ្នកនៅកាណាដាទោះបីលំបាកលំបិនក៏នៅតែបានដែរមែនទេញោមមែនទេហ្នឹងហើយដល់ទៅចាស់ឈប់ធ្វើការទៀតដល់ខែមកទោះបីវាមិនក៏នៅតែវាមកដែរនឹងប៉ុន្តែសួរតែអំពើល្អវានៅតែមកអញ្ចឹងរហូតដូចលុយដែលដល់ខែមកអញ្ចឹងដែរអត់ទេធ្វើការលំបាកលំបិនដែលបានលុយដោយលំបាកនេះបុណ្យវារត់មកពេលដែលយើងបានលុយដោយលំបាកហ្នឹងដែរតែអត់ទេអញ្ចឹងកដំ2ហ្នឹងក៏ផ្ដាំអ្នកផ្ទះទាំងអស់ថាទ្រព្យសម្បត្តិណាស្រួលរកទេតែក៏វាលំបាករកដែរតែបើបុណ្យវិញពិបាករកជាងទ្រព្យសម្បត្តិដែលយើងរកថ្ងៃហ្នឹងផងអញ្ចឹងបានន័យថាបាក់រណាបុណ្យណាញោមណាមិនមែនចេះតែស្រួលទេណា
លឺហេញោមតិចថាបនស្រួលចោះតិចតែមិនតាន់ធ្វើបនចាំមើលថ្ងៃណាទំនេះទិញបនដាក់បាវហ្មងមែនទេណាមែនស្រួលចឹងណាញោមសិលមិនតាន់សុំចាំមើលដល់ពេលសុំសុំដាក់បាវហ្មងទិញពីលោកយកទៅដាក់ផ្ទះហ្មងមែនទេមែនស្រួលចឹងទេបនណាមានលុយពេលខ្លះរកបនអត់បានមានលុយហ្នឹងញោមមានលុយរកបនមិនបានមានបនស័ករកបនមិនបានហេតុអីបាទអាត្មាថាចឹងមានទ្រព្យតែចិត្តមិនមែនបនរកបនមិនបានទ្រព្យមានតែរកបនមិនបានអ្នកខ្លះធ្វើបនតែអត់ចេះធ្វើមានលុយច្រើនអាងតែអញលុយច្រើនដឹងតែបានបនច្រើនហ่ะប្រាំងហ่ะអូបរិជាបរិជាបរិជាតែចិត្តខ្លួនឯងអត់អត់ស្រឡះជាមួយបនទេខ្លះបរិជាដើម្បីឲ្យគេសរសើរលោកយាយឧបាសិកាសៀវមីចូលកសាង1000កាណាដាអូអញបានបនច្រើនណាគេប្រកាសមេក្រូហើយអញបនច្រើនណានៅជួអញ្ចឹងទៅរកបនមិនខ្ញុំណាស់ញោមណាស់ណាស់ញោមដុំនេះណោះបើយើងនៅជួណាបើគេអត់ប្រកាសមុខកញ្ញូលើមុខដូចគេចងបាញ់ហ្នឹងគេអត់ប្រកាសណាតែដល់គេប្រកាសអូអញបែបល្អណាស់អញអើយអញល្អណាស់មើលអញ្ចឹងបានញោមញោមគាត់ចូលបច្ច័យជាមួយអាត្មាគាត់ឆ្ងល់ថាចេះដឹកគុណឯងចាំបាច់បោះ Facebook ធ្វើអីថាញោមអាត្មាមិនមែនទៅចង់ប្រមាណទេប៉ណ្ណាណាស់ដល់មិនឃើញបោះចេះឲ្យសួរណាបាទចំពោះអាស្មារបស់មានទៅចង់ឯងប្រមាណមែនញាតិយកវិភាគមកចង់ប្រមាណទៅតែថតប្រហោះហ្នឹងប៉ិនតែសួរអេចូលលេខគុណថ្ងៃមុនដល់នោះអត់មានឃើញប្រហោះហាលីឃើញតែគេខំតែរករូបហ្នឹងមកវិញមកអញរូបយាយហ្នឹងនៅឯណារូបយាយហ្នឹងនៅឯណាបច្ច័យយាយហ្នឹងប្រមាណចេះរកឈ្មោះសិនប្រហោះទៅណាញោមហើយមែនតើតាម Facebook ឯងតាំងជំនាន់ស្ដាប់វិទ្យុនៅស្រុកខ្មែរនោះឧទាហរណ៍និយាយកនៅព្រៃកបាសឧទាហរណ៍ណានៅជិតវត្តបណើយវត្តឯកុននោះឧទាហរណ៍ចុះបច្ច័យត្រត្រង់ចង្ហាន់ប្រសង់5000រៀលអង្គ3កំប៉ុងអណូង2អាលឹក5តែមកសួរដឹកគុណស្ដាប់នោះស្ដាប់មិនដែលឮដឹកគុណប្រកាសសោះកណាយកទៅដែរនៅជិតវត្តបណើយអត់អត់ឮសោះទេហ្មងតោះឈ្មោះគាត់ញោមចូលអីខ្លះកានឹងញោមសរសេរម្ដងទៀតសរសេរម្ដងទៀតយាយកអញ្ចឹងមកចិត្តវត្តបណ្ដោយលុយ5000រៀលក៏3កំប៉ុងអីចឹងមកអនុងអលឹកអីចឹងមកណាញោមហើយប្រកាសដល់ប្រកាសទេល្ងាចទេអត់ឮទេគុណអត់ឮអាយើងប្រកាសគាត់អត់ស្ដាប់អាដល់ពេលគាត់ស្ដាប់អាយើងអត់ប្រកាសអញ្ចឹងឥឡូវញោមបើកវត្ថុនៅក្បែរនឹងមកអាត្មាឲ្យលោកចូលទៅក្នុងសិទ្ធិយប់ប្រកាសយកទៅមកបានអើយឮហើយទេគុណឮហើយហើយបើម៉ាក់នឹងឲ្យប៉ុនដល់មិនអីញោមបើម្លឹងញ៉េញោមអើយញ៉េញោមអញម៉ោង10:25 ហើយមិនទាន់ចប់រឿងផងឥឡូវយើងវិភាគមកបំលងដល់ប៉ុនដល់ម៉េចអញ្ចឹងអាពាក្យថាប៉ុនមានលុយច្រើនមិនមែនប្រកាសថាបានប៉ុនទេណាញោមចិត្តជាប៉ុនផងលើញោមប៉ុនកើតនៅជាមួយនឹងចិត្តព្រោះជារបស់ល្អិតអាចយកទៅបានធ្វើទោះរាប់ដងមានប្រមាណអាចយកទៅបានមិនបាត់ទេចំណែករបស់ក្រោតក្រៀតនោះយើងនឹងឃ្លាតទាំងអស់គ្នា
ចោលនៅលើផែនដីផែនផលសទ្ធានោះយើងរាល់គ្នាយកទៅម្បានណាប៉ុនហ្នឹងអត់វាកើតជាមួយជាតិមិនប៉ុនអត់វាកើតជាមួយលុយទេយកលេងញោមប៉ុនកើតជាមួយជាតិមិនប៉ុនកើតជាមួយលោកយាយសៀវមី1000ដុល្លារកាណាដាចូលកសាំងអញបានប៉ុនជាតិមិនទេហើយប៉ុនក៏មិនមែនបាបក៏មិនមែនកើតដោយសារតែគេនិន្ទាយើងអ្នកធ្វើល្អដែរអញ្ចឹងញោមសប្បាយចិត្តធ្វើជ្រះថ្លាប៉ុណ្ណារីករាយប៉ុណ្ណាញោមធ្វើប៉ុណ្ណឹងទៅប៉ុនរបស់ញោមហើយណាញោមណាលើអីញោមហើយមិនបាច់អៀននេះយាយនោះចូល50អញមាន20រៀលមិនបាច់ទេប្រហែលក៏បានទៅកុំទៅអៀននោះក៏លុយយើងសោះប៉ុនយើងសោះមានណាគេថាអីញោមមែនទេញោមអាត្មាក៏អញ្ចឹងញោមប្រគេនក៏មិនដែរនិយាយនិយាយឯងមិនប្រគេន5រៀលចឹងអត់អត់ដែរលោកគេប្រគេនញឹមឲ្យប៉ុនតិចទៅហើយនោះញោមនោះប្រគេនញឹមឲ្យប៉ុនតិចទៅហើយមិនដែរលោកអញ្ចឹងប៉ុនហ្នឹងវាកើតពីចិត្តរបស់ញោមទេណាញោមណាឥឡូវនិយាយរឿងនេះវិញព្រោះជាដល់ម៉ោងដល់ទៅគាត់ផ្ដាំអញ្ចឹងទ្របរបានណាទោះបីលំបានលំបានក៏រកបានដែរតែប៉ុននេះមិនងាយរកទេអញ្ចឹងអ្នកទាំងឡាយសាងប៉ុនផងប្រាប់អ្នកផ្ទះគាត់ណាញោមណារួមទាំងភរិយារបស់គាត់ផងឃើញទេញោមក្រោយមកមានកូនប្រុសមួយញោមបានកូនប្រុសមួយកូនប្រុសហ្នឹងនិយាយពីថាដូចឪពុកនោះដូចមិនមុខដូចទេណាគឺចិត្តចង់សាងប៉ុនដូចឪពុកអញ្ចឹងដូចគ្នាអញ្ចឹងឃើញប្រសង់បដិបត្តិឃើញប៉ុនសบายចិត្តឃើញការលះបង់ធ្វើទៀនត្រេកអរសบายចិត្តឃើញទេញោមថ្ងៃមួយខ្លួនគាត់បានឯកដំពីណាត្រូវទៅជួញចំនួនស្រុកឆ្ងាយមួយខែពីរខែបីខែបានត្រឡប់មកវិញអញ្ចឹងមុននឹងទៅគាត់ផ្ដាំផ្ដាំនៅណាញោមផ្ដាំប្រពន្ធផ្ដាំប្រពន្ធឯងណាបេសកកម្មលើកនេះមិនដឹងថ្ងៃណាមកវិញទេបើសិនជាខ្ញុំនៅណែអ្នកមកសុំទានរាល់ថ្ងៃហ្នឹងចែកឲ្យគាត់តាមដូចអ្វីដែលខ្ញុំធ្វើផងហើយបើអ្នកបុស្សអ្នកអីមកបិណ្ឌបាតហ្នឹងដាក់បាតដាក់អីផងប្រពន្ធក៏ចេះតែឆ្លើយទៅចាបងអីទេបងបងទៅចោហើយវាសុខទៅបានសវត្ថភាពលក់ដូរជួញចំណេញត្រឡប់មកផ្ទះវិញការងារទាំងឡាយបងមិនបាច់ខ្វល់ទេអូនចេះចាត់ចែងហើយបងហើយអូនជាមេផ្ទះហើយតើឃើញណាទីប្រាប់ប្តីអញ្ចឹងប្តីក៏ញឹមនិយាយរឿងញាប់តិចទៅព្រោះម៉ោង 10:28 ហើយប្តីក៏ចេះតែញឹមប្រពន្ធក៏និយាយអញ្ចឹងទៅក៏ប្តីនឹងចេញដំណើរទៅទៅណាញោមណាញោមទៅណាប្តីទៅណាតើល่ะប្តីទៅប្រពន្ធនៅជាមួយកូនកូនប្រាប់ម៉េចដឹងទេម៉ែណោអ្នកមកសុំគេមកសុំឲ្យណាម៉ែរៀបចំចាត់ចែងទៀនអញដឹងហើយមិនបាច់ប្រាប់អញទេចេញពីនឹងទៅទៅដល់អាកន្លែងអ្នកមកសុំទៀនម៉េចអស់លោកលេរស៊ីអីរាល់ថ្ងៃហ្នឹងអ ha? ើលេរ៉ូស៊ីអីតាំងពីខ្មោចឪខ្មោចកូនខ្មោចតាមកសុំទាំងពូជទៅមកអីយ៉ាងម៉េចនេះមុខនែឯងរាល់គ្នានេះសុំនឹងស៊ីអាចបានសុំហ៎លិមួកហ្នឹងលិមួកអាចហ៎ញោមមែនទេតែអាត្មានិយាយអាចនឹងទៅមកបើលិមួកសុំស៊ីលិមួកនេះហើយមុខនែឯងនេះមិនសុំនឹងមកសុំយើងទេជេរប្រមាថញាតិញោមជេរប្រមាថច្រើនណាអ្នកមកសុំទាំងអស់ហ្នឹងណាជាប្រមាថអាខ្លះមុខនេះអាក្រក់មុខនោះអាក្រក់ឌីលនិយាយទៅព
ពាក្យអសុរោះម៉េចគេហៅថាដៀលខ្ញុំខ្ញុំអីយល់ពាក្យដៀលហ៎ដៀលចរិតដៀលមុខដៀលពូជដៀលទាំងអស់ណាយូរយូរទៅគាត់ទៅមករយៈហ្នឹងនោះប្រាប់តគ្នាទៅកុំទៅមិនស្រួលទេយាយប៉ែកនេះមិនមែនដូចប្តីគាត់ទេมันបានឯជ័យឯងទៀតនោះក៏ផ្ដាំគ្នាទៅឈប់ទៅទៅនោះក៏ថាឈប់ទៅនោះក៏ថាឈប់ទៅយូរទៅក៏លែងមានអ្នកមកសុំគាត់សប្បាយចិត្តសល់ហើយត្រង់ឯងសល់ហើយឃើញណាដល់ឥឡូវលោកមកបិណ្ឌម្ដងចេញទៅទៀតអូបែបគិតតែស្រួលហ្នឹងអត់រស់ស៊ីអីទេបានតែឆ្នាំងនឹងមួយដើរតែសុំគេតាមផ្ទះស្ដេចអីលោកណែណែលោកឯងដៃក៏ស្រួលដៃក៏ស្អាតជើងក៏ស្អាតមុខមាត់ក៏សមមិនសមណាដើរសុំបាយតាមផ្ទះគេទេសុំទៅមានប្រពន្ធសុំទៅរស់ស៊ីអីស្រួលបុលនោះមិនបើចេះរស់ទៅសុំគេអញ្ចឹងលោកឯងមិនសមជាអ្នកត្រោតត្រងសិលលោកឯងមិនសមជាអ្នកឆាន់បាយរបស់ប្រសក់ទេស្ដេចអីលោកទៀតហើយបាបឲ្យបនចុះលោកអាក្រក់គេមិនឲ្យបោះខ្ញុំទៅស្អាតដែរតាតែលោកកាកដាដែរមិនគេឲ្យបោះឥឡូវសួរដូចកូនកបអងមកកាយវិការមិនសូវស្រួលស្គួតអលែអលែកងេងកងងព្រះមានឲ្យបោះហើយណាតោះលើដៃរៀងស្អាតមុខរៀងគួសមដែរហ្នឹងណាខ្ញុំមិនឲ្យបោះមិនចាអីបើកងេងកងេងស្រួលកើតតបៅតបៀក្លិកក្លាក់ហ្នឹងឯងទៅបោះអាម៉េចធ្វើឲ្យពុទ្ធបរិស័ទអសធិបានព្រះអង្គមិនអនុញ្ញាតទេបានអ្នកបោះនោះវាតតែកាយវិការស្អាតបាតត្រឹមត្រូវណាដល់គាត់ថាអូមុខមាត់ស្អាតបាតមកបោះហើយឲ្យគ្នាធ្វើម៉េចមិនឲ្យស្អាតមកបោះមែនទេយាយនំអើដល់ទៅពេលអញ្ចឹងលោកដែលមកធ្លាប់មកបិណ្ឌបានហ្នឹងទៅប្រាប់លោកនោះទៀតអើវាសៅហើយមិនបាច់ទៅទេទៅផ្ទះផ្សេងទៅមិញនោះមិនបានបាយទេគេស្ដីឲ្យទៀតយូរយូរទៅលោកក៏ឈប់មកបិណ្ឌអ្នកសុំទៀនក៏ឈប់មកបានន័យថាស្មើនឹងបិទឃ្លាំងទ្រព្យសម្បត្តិលែងចំណាយហើយឃើញទេញោមកូនក៏ប្រាប់ថាម៉ែម៉ែធ្វើអញ្ចឹងមិនត្រូវទេលោកពុកធ្លាប់ផ្ដាំហើយថាទ្រព្យសម្បត្តិរកបានទោះលំបាកឬសំណុកតែបុណ្យពិបាករកណាស់តែម៉ែមិនបានទាំងសាងបុណ្យហើយថែមទាំងសាងបាបទៀតអូឥឡូវហ្នឹងមិនហែងកូនអញឯងកូនហែងកុំចេះមកស្ដីបណ្ដៅម៉ែកូនឈប់និយាយនេះវាមានអាចចំណុចអញ្ចឹងណាញោមណានឹងសំដាងហើយអត់នៅកាណាដាមកនៅកាណាដាទេតលីសរបស់អង្គូនហ្នឹងអខ្លាំងអញ្ចឹងមើលទៅបាប់ម៉ែហ្នឹងចេញណាញោមណាអញ្ចឹងម៉ែនេះញ៉ែញោមអូកុំឲ្យខូចពេកដល់ពេលអញ្ចឹងយូរយូរទៅប្តីត្រឡប់មកវិញនឹងទៅជួចហើយណាត្រឡប់មកវិញត្រឡប់មកវិញគាត់សប្បាយចិត្តនឹងខានដាក់ទៀនណោះគាត់មិនទៅកន្លែងចៃទៀនគាត់គាត់មិនរៀបចំកន្លែងដើម្បីដាក់បាតប្រសងទៅកន្លែងចៃទៀនតាំងពីព្រឹករហូតដល់ថ្ងៃត្រង់ថ្ងៃត្រង់រហូតដល់ល្ងាចអត់មាននរណាមកមួយរាល់ដងគេមកមកកណោថ្ងៃហ្នឹងអត់មាននរណាមកមួយអញ្ចឹងទៅមើលកន្លែងដាក់បាតខៃលោប្រសងមកបិណ្ឌអត់ឃើញនឹងលោកមកទៀតឃើញទេញោមមកពីអីបានគេមកមកពីគេគិតថាតានឹងមិនទាន់មកទេនៅយាយប៉ែកហ្នឹងហើយអញទៅទេបើអញ្ចឹងអត់មានអ្នកណាមកធ្វើទៀនធ្វើអីទាំងអស់គាត់ក៏ឆ្ងល់ក៏សួរគាត់សួរគាត់សួរអ្នកផ្ទះ
អ្នកផ្ទះក៏ប្រាប់ថានាងប្រពន្ធសួរប្រពន្ធក៏ប្រាប់តាមដំណើរតំណងហ្នឹងទៅបានគាត់លើកហេតុផលថានេះមិនសមគួរគាត់បីឡើយឃើញណាគាត់លើកហេតុផលរឿងជីវិតមនុស្សកំណើតមនុស្សក្នុងបកើតមកហ្នឹងយ៉ាងណាបានដោយលំបាកអញ្ចេះអញ្ចោះហេតុអីបានបំផ្លាញកំណើតមនុស្សអីចឹងណាខ្ញុំចឹងបានមកសុំទោសប្តីព្រោះប្តីនិយាយយ៉ាងខ្លាំងដែរតែប្រងទៅយកនាងណាផ្សេងទៀតប្រងដេញចេញពីផ្ទះទៀតណាខ្ញុំនោះលើដល់នេះចង់ដេញចេញពីផ្ទះហើយខ្ញុំសូវស្រួលបងប្តីបងហើយអូនខុសហើយអូនកែហើយបងអើយថ្ងៃក្រោយលែងខូចហើយអានឹងស្មើនឹងធ្វើហើយម៉េចខ្ញុំធ្វើខុសហើយធ្វើម៉េចសុំទោសក្រោយឃើញទេខ្ញុំធ្វើខុសហើយសុំទោសក្រោយជេរលោកហើយទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លោះដែរចំពោះប្រសងជាម្ចាស់សូមប្រសងជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំដេកចាំហ៎ឯងខូចផងហើយមកសុំទោសអញ្ចឹងឲ្យរួចខ្លួនទៅម៉េចឥឡូវដល់យាយហ្នឹងអញ្ចឹងមិនដូចយើងហៅយាយហ៎មិនមែនដល់យាយទេយាយនឹងមកជេរលោកដល់ថ្នាក់ម្លឹងហើយជេរអ្នកសុំទានម្លឹងតោះឯណាដែលខ្ញុំធ្វើខុសហើយប្តីលើកលែងផងកំដែងអូនចោលអីណាបងណាក្រោយមកញោមអី35នាទីហើយក្រោយមកញោមនាងនឹងស្លាប់ដឹងទៅកើតណាទេកើតជាប្រែតឃើញទេញោមឃើញសុំទោសអត់បានទេសុំទោសមិនបានបើសាងខ្លួនឯងហើយនេះញោមមែនទេយាយញោមអញ្ចឹងដល់ទៅពេលអត្តភាពហ្នឹងទៅកើតជាប្រែតហ្នឹងដឹងបានអីហូបទេស៊ីលាមកព្រោះអាយើងដែលធ្លាប់ប្រាប់គេនោះណាមាត់ហ្នឹងសមស៊ីលាមកបានមែនស៊ីអាហ្នឹងមែនញោមហេវស៊ីដល់អាហ្នឹងទេអត់មានអីស៊ីទេប្រែតហ្នឹងណាញោមចិត្តដល់ថ្ងៃភ្ជុំណានិយាយរឿងប្រែតហ្នឹងត្រូវហ៎អញ្ចឹងស៊ីដល់លាមកទេអត់មានបានអីស៊ីទេរងទុក្ខវេទនាលំបាកយ៉ាក់យ៉ាប់បំផុតញោមអញ្ចឹងទៅនៅប្រែតហ្នឹងតាំងពីសម័យហ្នឹងមករហូតញោមគិតដល់5ជាតិដែរកូនរបស់គាត់កូនប្រុសហ្នឹងបានមកជាព្រះសារីបុត្រឯគាត់ហ្នឹងគឺជាម្ដាយហ្នឹងនៅតែជាប្រែតរហូត5ជាតិដែរញោមគិតមកប្រហែលឆ្នាំហើយញោមមែនទេញោមប្រហែលឆ្នាំមក5ជាតិហ្នឹងយើងមិនដឹងទេណាញោមដល់ទៅពេលហេវឃ្លានអាហារនេះមិនដឹងទៅរកណាទៅរកកូនតែខ្ញុំហ៎ដល់ទៅរកកូនស្គាល់កូនកូនអញនៅឯណាចេះសាប់មើលទៅអូកូនអញព្រះសិរីបុត្រឯតាកូនអញកូនប្រុសអញតាអញ្ចឹងបាទអាត្មាធ្លាប់ទេប្រាប់ញោមថាប្រមាណជាតិក៏គេនៅរកញាតិឃើញដែរណាញោមណាស់តែយើងវាមិនដឹងតាមែនទេញោមអញ្ចឹងម៉ែយើងឪយើង5ជាតិមុននៅមករកឃើញញោមស្រាប់តែមើលកូននៅឯណាកូននៅក្នុងព្រៃមានព្រះមង្គលានព្រះសិរីបុត្រព្រះនរុត្តនិងព្រះមហាកបិនអូពងនៅក្នុងព្រៃចូលទៅក្នុងព្រៃហ្នឹងគ្រាន់តែចូលទៅទេវតាយាមវត្តផ្លូវហ่ะទេវតាអត់ឲ្យចូលណៃយាស្អីសួររៀបរាប់ទៅបានថាខ្ញុំជាម្ដាយរបស់ព្រះសិរីបុត្រឬម្ដាយព្រះសិរីបុត្រទេវតាឲ្យចូលញោមក៏ចូលទៅរកព្រះសិរីបុត្របង្ហាញខ្លួនឲ្យឃើញបានព្រះសិរីបុត្រលោកសួរតើណៃជាស្អីនេះបានជារូបមិនសូវល្អអាការៈខុសពីធម្មតាអញ្ចឹងរៀបរាប់សួនឡំរឿងឃើញច្បាស់អញ្ចឹងណាញោមណាបាននាងនឹងប្រាប់តបបិទ្ធលោកម្ចាស់
ខ្ញុំកណាធ្លាប់ជាម្ដាយរបស់លោកម្ចាស់កាលពី5ជាតិមុនបានរៀបរាប់កាលនោះអញ្ចឹងឲ្យលោកជាព្រះអរហន្តលោកដឹងណាខ្ញុំណាខ្ញុំអើយខ្ញុំ37នាទីបាទហ្នឹងហើយដល់លោកជាម្ដាយលោកជាព្រះអរហន្តលោកដឹងថាអូហ្នឹងម្ដាយមែនអញ្ចឹងឥឡូវឃ្លានណាស់លោកកូនណាយឃ្លានណាស់អត់មានអីបរិភោគតែល្មុហែកខ្វាច់ខ្វាយខ្លួនឯងអាយេសអាយាយអស់វេទនាទុកលំបាកមានតែលោកកូនទេអ្នកជួយសង្គ្រោះអនុគ្រោះធ្វើទានឲ្យម្ដាយផងឃើញទេខ្ញុំធីបចោលត្រង់ហ្នឹងសិននិយាយរឿងយើងវិញរឿងយើងក៏មិនខុសគ្នាដែរដែលយើងធ្វើទានទៅឲ្យញាតិរបស់យើងខ្ញុំអីมันខុសគ្នាទេណាញាតិមិនមែនតែតែយូអ៊ីងឥឡូវនេះទេណាខ្ញុំគ្រប់ញាតិទាំងអស់7សន្តានឬក៏ញាតិសង្សារវត្តម៉ែឪយើងកាលពី1ជាតិមុនម៉ែឪយើងកាលពី3ជាតិមុនម៉ែឪយើងកាលពី100ជាតិមុនពេលខ្លះមិនទាន់រួចខ្លួនដោយសារតែបានបកើតយើងចាំយើងដូចយាយប៉ែមិញអញ្ចឹងណានិយាយប៉ែមិញដឹងឈ្មោះអីព្រោះអត់ដាក់ឈ្មោះផងនិយាយប៉ែមិញមិនមានកូនប្រុសមួយហើយកូនប្រុសមិនប្រាប់តាម៉ែម៉ែឯងធ្វើអញ្ចឹងដូចអូម៉េចលើម៉ែអញម្ដងលែងកូនណាស្ដីឲ្យកូនហ្នឹងណាពេលខ្លះវាមិនមែនដើម្បីអីទេខាំងទ្រព្យសម្បត្តិនឹងសម្រាប់ទុកឲ្យកូនគាត់ផងក៏មិនដឹងដែរខ្ញុំខ្លាចចំណាយអស់កូនប្រុសអញបានអីហេងសុយទុកម៉ោងទុកលុយទ្រព្យសម្បត្តិនឹងឲ្យកូនរបស់គាត់គិតកូនរបស់គាត់តែមិនបានគិតខ្លួនគាត់ស្រាប់ទៅប្រែបាត់មិនយ៉ាងហ្នឹងខ្ញុំអស់5ជាតិទីបំផុតទៅរញាតដើម្បីជួយសង្គ្រោះណាណាមករកូនវិញទៅដែរកូនហ្នឹងបើកូនចាំព្រះសិរីបុតចាំអ្នកបុណ្យអ្នកទានខ្លះមិនអីទេទៅចាំកូនស្វឹងរាល់ថ្ងៃស៊ីផេះបណ្ដាឲ្យយើងហ្នឹងកូនអញកូនអញនៅម្ដុំនោះតោះកូនអញស្រាប់តែទៅមើលអូសបងទៀតណាស្អែកទៅទៀតកូនអញអូសបងទៀតណាអញ្ចឹងបើបានកូនអញ្ចឹងហិតតែយ៉ាប់តែបើបានកូនដូចកូនរបស់ញោមយូអ៊ីងទាំងអស់គ្នាណាបានរៀបចំធ្វើបន់ធ្វើទានទៅដល់គាត់អញ្ចឹងគាត់កៃលោបានខ្លះមែនទេញាតិញោមណាណាញោមណាតែអានេះថ្មឧទាហរណ៍ទេមិនមែនថាបានខ្លះទេមិនមែនគាត់នឹងដូចនាងនោះមិញទេណាឧទាហរណ៍ទេយើងត្រូវបញ្ជូនបុតឲ្យអញ្ចឹងណាញោមណាប៉ុន្តែយើងត្រូវចាំថា5ជាតិមុនជាម្ដាយណាមករកកូនណាញោមអញ្ចឹងបានពុទ្ធជាម្ចាស់ព្រះអង្គសំដែងក្នុងតរោកតសូត្រព្រះអង្គសំដែងតិរោកដេនោះសតតថានសានសង្ឃាដាក់កេសិចទ្វារពី5សតតថានអកនថានសកង្ករងនោះពួកប្រែទាំងឡាយមកហើយកាន់ផ្ទះនិញាតទៅគិតថាជាផ្ទះរបស់ខ្លួនជាញាតរបស់ខ្លួនខ្លះឈរនៅផ្លូវបែកជា3អាខ្លះឈរនៅផ្លូវបែកជា4មកកាណាដាហ្នឹងក៏គាត់មកតាន់ដែរមិនមែនអត់មកទេអញ្ចឹងខែជុំខែអីហ្នឹងអាសាទៅអឺតវត្តផងណាញោមកុំលេងជុំ5 10ថ្ងៃកាន់បិណ្ឌផងជុំផងស្ងាត់សូនឮអីញោមញោមអីឮអត់ណងហើយបើថាវត្តនៅនេះឆ្ងាយវត្តនោះចិត្តវត្តណាក៏ដោយដែលតម្លងថាអាចទៅបានធ្វើម៉េចឲ្យបានតែមួយថ្ងៃក៏បានដែរនេះបើបុរាណខ្មែរក៏ថាម៉េចឲ្យបាន7វត្តនោះតែយើងនេះទៅរក7វត្តណាឃើញបើឆ្ងាយម្លេះម្លេះចាំមកពេលទំនេរសៅរ៍អាទិត្យឥឡូវតែកំសាន្តទៀតអត់បានទៅវត្តទៀតទៅរក7ណាឃើញបានតែមួយក៏បានដែរហ្នឹង7ហ្នឹងបុរាណអ្នកថាទេមិនមែនព្រះអ្នកថាទេណាញោមណាបានមកវត្តតក្កណានុពទានផ្សាយបុណ្យឲ្យគាត់ជារឿងមួយដែលល្អហើយណាញោមព្រះសិរីបុត្រស្ដាប់រឿងហ្នឹងហើយក៏និមន្ត4អង្គហ្នឹងចូលទៅបិណ្ឌបាតផ្សាយឡើងថ្ងៃទី2
ចូលទៅបិណ្ឌបាតក្នុងក្រុងទៅដល់ក្នុងក្រុងព្រះមោគ្គលានឃើញជួបជាមួយព្រះមហាក្សត្រព្រះបាទពំពិសាទូលរឿងហ្នឹងដល់ព្រះរាជាព្រះរាជាឮអញ្ចឹងញោមចេះគិតហើយចាំញោមជួយលៃព្រះរាជាសាងកុដិ4សាងកុដិ4ធ្វើសេនាសនៈ4ធ្វើទៀន4មុខហើយវេសេនាសនៈជាកុដិហ្នឹងថ្វាយសង្ឃគឺព្រះអង្គ4អង្គហ្នឹងហើយនឹងទៀនទាំងឡាយចែកវេប្រគេនទៅបុណ្យកុសលនឹងឯងលើកទៅថ្វាយព្រះសារីបុត្រព្រះសារីបុត្រយកបុណ្យនឹងឯងឧទ្ទិសកុសលជូនដល់អ្នកម្ដាយកាលពី5ជាតិមុនឃើញទេញាតិញោមហ្នឹងហើយញោមស្រីកាលពី5ជាតិមុនមិនមែននាងសារីព្រាហ្មណីជាតិនឹងទេមិនមែនវាំងកន្តព្រាហ្មនៅក្នុងជាតិនឹងទេតែម្ដាយរបស់លោកកាលពី5ជាតិមុនសូមអនុមោទនាបុត្រនាងហ្នឹងនឹងក្បែរហ្នឹងតែញោមចាំមកតាចាំយកបុណ្យតាឲ្យតាកូនថាឲ្យយកដល់ហ្មងណាញោមជូនប្រគេនអ្នកមានសិលរួចមានព្រះមោគលានមានព្រះនរតមានព្រះមហាកបិណ្ឌរាជកបិណ្ឌថៃដល់ទៅពេលក្រាន់តែឧទ្ទិសទៀនហើយអ៊ីកទាំងវោញាតតៃណាងហោនសុកកតាហោនញាតយោទៀននឹងចូលមានដល់ញាតគឺម្ដាយ5ជាតិមុនហ្នឹងសូមអនុមោទនាបុណ្យផងសាទររីករាយបុណ្យហ្នឹងទៅប្រែខ្លួនចេញពីប្រែទៅឃើញទេញាតិមកញាតិមកហើយប្រែខ្លួនចេញពីប្រែលើស3នាទីបាទប្រែខ្លួនចេញពីប្រែទៅជាខ្លួនឯងជាទេពធីតាបដោយបានមកបង្ហាញខ្លួនឲ្យព្រះសារីបុត្រនិងភិក្ខុសង្ឃនៅនឹងបានឃើញថាអរគុណណាស់ទានទាំងឡាយដែលបានធ្វើសម្រេចហើយបានរួចចាក់ទុកហើយអាស្រ័យលើបុណ្យដែលលោកកូនសារីបុត្របានធ្វើហើយចឹងអត្តភាពជាប្រែតសន្និមត់ថានឹងបានរួចចាក់អត្តភាពជាប្រែតលែងទទួលទានលិមុខទៅកាន់ទេវលោកនឹងមានវែងទៅទៀតណានៅរៀបរាប់នឹងក្នុងអធិកថាណាញោមណាតែអាត្មានិយាយនោះវាញាប់តិចទៅព្រោះវាខ្លីណាញោមដើម្បីឲ្យញោមបានស្ដាប់សរុបសេចក្ដីមកវិញថាធ្វើខុសហើយណាញោមណាមិនអាចសុំឲ្យរួចខ្លួនបានទេយល់ទេញោមបើយល់ល្អមុននឹងធ្វើត្រូវគិតមុននឹងធ្វើត្រូវគិតដូចចាស់ចាស់និយាយថាមុននិយាយត្រូវកលាស់ដាតសិនមុននឹងគូសគិតសិនគិតឲ្យចាប់សពគ្រប់ចាំគូសកុំគូសឲ្យមកថយមកគិតណាញោមណាយល់ទេញោមអញ្ចឹងមុននឹងញោមជេរណាណាស្អប់ណាណាគិតសិនគិតឲ្យចាំជេរចាំស្អប់បើគិតមិនទាន់ឃើញថាគេល្អឬអាក្រក់ទេឈប់សិនទុកចោលសិនទៅ Facebook ចឹងដែរហុញហុញហ្នឹងបើហុញមកគេឆ្លោះគ្នាទេកុំឆ្លោះមួយគេយើងអត់ដឹងរឿងទេកុំឆ្លោះមួយគេតាមចូលចូលរួមស្អប់គេគេនឹងល្អអានោះអ្នកខុសសោះឯងនេះវាបាបតែខ្លួនឯងមើលទៅតែមិនតំណងរុញថែមទៀតទៅរកលោកកាកដាទៅបាទតោះលោកទេរំងទៅក៏វាស្រួលដែរកុំទៅឆ្លោះជាមួយនឹង Facebook ណាញោមណាយល់អនុមោទនាចប់ប៉ុណ្ណឹងបាទញាប់រាប់បាទទាំងការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះមានការលើសលោះខ្វះខាតយ៉ាងណាសូមញោមញាតពុទ្ធបរិស័ទអភ័យទោសហើយសូមចម្រើនពរប្រាប់បុណ្យផ្កាបន្ថែមញោមណាអរនៃគុណធំលោកមុនមកដែរម្ចាស់វត្តដៃបងការគណៈអបគុណអង្គគ្រូបានផ្សព្វផ្សាយបនផ្កាហ្នឹងញោមញោមញោមសរឿនយកអីគាត់ជ្រះថ្លាផ្ដើមបនផ្កាហើយនៃគុណលោកគ្រូធំនៅវត្តក៏អនុញ្ញាតទៅធ្វើបនផ្កាថ្ងៃទី20ថ្ងៃទី20ណាញោមដើម្បីត្រត្រង់ដល់វត្តប្រាសាទនាងខ្មៅនឹងមេអាត្មាសុំមេគាត់អ្នកធ្វើទេណាញោមណាហ្នឹងហើយគាត់អ្នកជ្រះថ្លា
ចឹងបើញោមញោមជ្រះថ្លាអញ្ជើញទៅចូលរួមនឹងបើអញ្ជើញទៅក៏ល្អហើយបើអត់អញ្ជើញក៏មិនដឹងថាម៉េចទៅបង្ខំញោមម៉េចមែនទេញោមណាតែបើបានអញ្ជើញក៏ល្អថ្ងៃទី20ណាញោមណាហ្នឹងហើយអញ្ចឹងសូមអរព្រគុណសូមអរគុណហើយការសម្ដែងធម៌មានការលើសលោះដោយពាក្យសម្ដី